ែងតែតាមដានចាត់ទស្សនានៅព័ត៌មានចាព័ត៌មានវល់វល់នៅក្នុងបណ្ដាញសង្គម Facebook ថ្ងៃនេះបងប្អូនខ្ញុំចង់សូមបងប្អូនដូចឆោតបងប្អូនធុញហ៎បងប្អូនជឿក្បាលហ៎ពេលមើលបើក Facebook ឡើងថ្ងៃហ៎ចាបើខ្ញុំវិញខ្ញុំធុញហ៎ខ្ញុំជឿក្បាលហ៎បងប្អូនណាពីគ្រាន់តែរឿងបើកទៅឃើញរឿងប្រទេសជាតិរឿងពលរដ្ឋខ្មែរគេចាប់ចងរឿងស្អីស្អីហ្នឹងខ្ញុំ stress សងប់បាត់ហើយប៉ុន្តែឥឡូវហ្នឹងមិនត្រឹមតែប៉ុណ្្នឹងទេ stress ថែមមួយចំណុចទៀតគឺ stress ត្រង់ថាអ្នកប្រជាធិបតេយ្យនៅខាងក្រៅអួតខ្លួនថាខ្លួនឯងជាអ្នកស្រឡាញ់ជាតិអួតខ្លួនឯងថាជាអ្នកស្នេហាជាតិសួរថាអ្នកដែលស្នេហាជាតិអ្នកដែលស្រឡាញ់ជាតិហ្នឹងបានធ្វើអីដើម្បីជាតិខ្លះនៅតែខ្ញុំចង់សួរបងប្អូនអញ្ចឹងណាអត់ទេអត់មានបានអីទេមួយថ្ងៃមួយថ្ងៃឆ្លុះតែគ្នាលៀបពួរឲ្យគ្នាទៅវិញទៅមកមិននេះចារកម្មអនុចារកិច្ចសួរថាហត់អត់ណាខ្ញុំមិនថាម៉េចទេខ្ញុំឃើញអ្នកទាំងអស់គ្នាធ្វើនយោបាយអត់មានការរីកចម្រើនសោះនយោបាយបើសិនគិតទៅម្នាក់ៗឡើង10ឆ្នាំអីហើយស្អាសូមអញ្ជើញរីកចម្រើនខ្លះទៅណាកុំយកជាតិធ្វើជាធ្នាក់កុំយកជាតិធ្វើជាឈ្នន់តែតាមការពិតអ្នកឯងធ្វើនយោបាយរាល់ថ្ងៃនេះគឺរឿងបកគលសកសាតហើយអត់មានបានចំណេញអីដល់ជាតិប៉ុនកញ្ចក់ដៃទេសំបីប៉ុនអាចមន់ប៉ុនអាចមន់ក៏អត់បានដែរខ្ញុំចង់ប្រាប់អញ្ចឹងណាហ្នឹងហើយហើយកុំស្នេហាជាតិតែឯងពេកទុកចិត្តគេស្នេហាជាតិខ្លះផងណាមែនមិនឃើញខ្ញុំឡាយវីដេអូរហងៃមិនបានឃើញខ្ញុំនិយាយប្លាហងៃដូចអ្នកទាំងអស់គ្នាសិតតែខ្ញុំសងំខ្ញុំជាចារកម្មខ្ញុំត្រូវបានគេទិញក្បាលទេណាឲ្យរៀននេះប្រើប្រដាប់គិតនឹងខ្លះផងទៅហើយពាក់ព័ន្ធនឹងរឿងអ្នកដែលត្រូវហ៊ុនសែនទិញអ្នកដែលត្រូវបានទទួលលុយពីហ៊ុនសែនមកជាពិសេសកម្ដៅក្ដៅក្ដៅនេះពាក់ព័ន្ធនឹងរឿងស្ត្រីពីរនាក់ដែលត្រូវបានហ៊ុនសែនទិញនេះស្ត្រីនោះមិនទាន់មានរូបខ្ញុំទេមិនមានឈ្មោះខ្ញុំនៅក្នុងនឹងទេប៉ុន្តែកំអោសខ្ញុំទៅតាក់ទងនឹងរឿងអស់នឹងណាហ្នឹងហើយអញ្ចឹងមូលហេតុហ្នឹងឯងបងខ្ញុំធ្វើការដោះស្រាយធ្វើការបកស្រាយចាចែកជូនបងប្អូនឲ្យបានជ្រាបហើយក៏ឈប់លៀបពណ៌ខ្ញុំទៅណាខ្ញុំមិនទាន់បានស៊ីលុយហ៊ុនសែនមួយសែនទេហើយទោះបីខ្ញុំបានស៊ីលុយហ៊ុនសែនណាក៏អត់មានអ្នកណាគេមានសិទ្ធិមកចេះបចោឲ្យខ្ញុំដែរខ្ញុំចង់ប្រាប់អញ្ចឹងជីវិតរបស់ខ្ញុំណាជីវិតរបស់ខ្ញុំជំរឿរបស់ខ្ញុំផ្លូវដើររបស់ខ្ញុំអានោះខ្ញុំមិនទាន់បកស្រាយដល់រឿងហ្នឹងទេប៉ុន្តែឥឡូវនេះខ្ញុំសូមបកស្រាយដល់រឿងគេសិនពាក់ព័ន្ធនឹងស្ត្រី2នាក់ដែលនេះនឹងគឺសូហ្វីអានដឺសុនហើយនឹងសុខាសំណាហើយជាពិសេសខ្ញុំឃើញឆ្លុះគ្នាឯងឆ្លុះតែឆ្លុះគ្នាឯងទៅមិនខ្ញុំមិនដឹងទេខ្ញុំដឹងតើមិនចាំមកប្រាប់ខ្ញុំទេណាជាពិសេសបងតារាខាន់នឹងមិនស្មានតែខ្ញុំនឹងអត់ដឹងខ្ចោលអីសោះហើយម៉េចនៅក្នុងខមមិននៅក្នុងខមមិនតាមខមមិនតាមស្អីស្អីខ្ញុំនៅក្នុងខមមិនខ្ញុំចូលទៅខមមិននៅក្នុង account ខេមរៈសិរីមុនដែលគេចេញវីដេអូមកធ្វើស្អីស្អីអញ្ចឹងទៅខ្ញុំថាឈួតអីអញ្ចឹងខ្ញុំទៅខមមិនក្នុង account ខេមរៈសិរីមុនគាត់ទៅតាមខមមិននៅក្នុងនឹងទៀតខ្លាចខ្ញុំនឹងមិនដឹងរឿងពីសំសខាយមែនខ្ញុំដឹងខ្ញុំមិនមែនភ្លើទេចានឹងខ្ញុំចង់ប្រាប់អញ្ចឹងហើយបងឯងនឹងហ្នឹងថ្ងៃនឹងមានដឹងខ្លួនទេថាកំពុងតកោឥឡូវនេះហើយនៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងមិនមែនឆ្លុះគ្នាតែស្រីស្រីជេរបចោគ្នាតែស្រីស្រីទេតាំងព្រោះក៏ឃើញជេរបចោគ្នាតាំងលោកសងក៏ឃើញមកឆ្លុះគ្នាពួកបានស្អីមកវិញខ្ញុំមិនចេះតែឆ្ងល់ខ្ញុំនេះឡើងកញ្ញាញ់ឃួរអីខ្ញុំចង់សួរបងប្អូន fan ទាំងអស់គ្នាទៀតកញ្ញាញ់ឃួរអីខ្ញុំឃើញអញ្ចឹងណាឆ្លុះគ្នាបានប្រយោជន៍ស្អីនោះ
អ្នកដែលគេបានលួចពីហ៊ុនសែនគេសុំលាទៅដេកស្ដាប់ធម៌បាត់ហើយគេដេកហួចស្ដាប់ធម៌ចាយលួចហ៊ុនសែននោះឯងឯងបានអីមួយសែននៅនោះបានខំប្រឹងម៉េចឥឡូវដូចបងតារាខណ្ឌអញ្ចឹងគាត់ស្មានតែខ្ញុំនឹងអស្ដឹងថាសំសការនឹងទទួលលួចហ៊ុនសែនចូលហ៊ុនសែនចារកម្មហ៊ុនសែនមិនឲ្យខ្ញុំដឹងប៉ុន្តែខ្ញុំមិនចាំបាច់ទៅនិយាយទេនិយាយធ្វើអីបើបងឯងជាអ្នកនិយាយត្រូវឈរនៅលើផ្លូវកដាលខ្ញុំអត់មានកាន់ជើងសំសការទេណាមូលហេតុដែលបានសំសការក៏ចេះតែជេរមកពីយើងនឹងវាខ្វះសច្ចធម៌នៅក្នុងខ្លួនមនុស្សពីរនាក់ស៊ីលួយហ៊ុនសែនដល់ពីរនាក់សូហ្វីអានសុនស៊ីលួយហ៊ុនសែនសំសការស៊ីលួយហ៊ុនសែនប៉ុន្តែវាយវាយតែសំសការហេតុអីមិនវាយសូហ្វីអានសុនដែរមកពីប៉ះពួកបងឯងយ៉ាងម៉េចហាបណ្ដោលចិត្តបណ្ដោលចិត្តបងឯងយ៉ាងម៉េចបានបងឯងអត់វាយហើយបងឯងនិយាយថាសូហ្វីអានសុនស៊ីលួយគេមែនតែសូហ្វីអានសុនអត់បកក្បាលមកខំគ្នាឯងទេសូហ្វីអានសុនចាំបាច់បកក្បាលមកខំអីមានអ្នកណាត្រូវខំបើអ្នកដែលគាត់ត្រូវខំនឹងអ្នកដែលសខាកំពុងខំនឹងដោយបងឯងដោយអីហ្នឹងឯងកំពុងការពារសូហ្វីអានសុននឹងរឿងអីដែលគាត់មកបោះក្បាលបោះក្បាលមកខំបើខ្ញុំជាបងឯងវិញអ្នកស្រឡាញ់យុត្តិធម៌អ្នកស្រឡាញ់ប្រជាធិបតេយ្យដោយបងឯងបើខ្ញុំមិនវាយទាំងពីរអ្នកហ្នឹងទេគឺខ្ញុំអត់វាយតែម្ដងអាហ្នឹងអ្នកដែលឈរនៅលើយុត្តិធម៌ត្រឹមត្រូវពីព្រោះអ្នកទាំងពីរអ្នកហ្នឹងខុសដូចតែគ្នាហ្នឹងហេតុអីមួយខុសមួយមិនខុសយកលុយហ៊ុនសែនដូចគ្នាមួយខុសមួយមិនខុសហើយខ្ញុំចង់សួរអញ្ចឹងហើយសំខាន់រឿងអីដែលគាត់បកតខំមកពីបកពួកបងឯងនឹងខំគាត់ដែរនឹងឥឡូវខ្ញុំនិយាយនឹងត្រូវអត់បើបងឯងខំតាំងពីទៅគេមានថាអីប៉ណ្ណវាអយុត្តិធម៌សម្រាប់គាត់គេបាត់កាន់ជើងគេស្អីសំសខានឹងទេមួយឆ្នាំមួយឆ្នាំមួយខែមកគ្រប់ខ្ញុំមិនដែរបាននិយាយមួយសខាម្ដងផងខ្ញុំនិយាយមួយសខាខ្ញុំនិយាយមួយសំសខាតាំងពីគាត់មុនគាត់មកដល់កាណាដាមកនិយាយនឹងអត់មានបាននិយាយច្រើនទៀតគេផ្ញើលុយជួយគាត់គេតាក់តងរលៃទូសັບគាត់គេផ្ញើលុយតាមខ្ញុំឲ្យគាត់តែប៉ុណ្្នឹងឯងខ្ញុំមិនដែលបានមានពេលទៅនិយាយតាក់តងជាមួយបងប្អូនណាទេហើយខ្ញុំមិនមែនកាន់ជើងសំសំសកាយនឹងសូហ្វីអានសុនយ៉ាងមានកាន់ជើងឯងអ្នកទាំងពីរនឹងស្មើគ្នាខ្ញុំមើលឃើញអ្នកទាំងពីរនឹងឈរនៅក្នុងចំហដូចគ្នាខ្ញុំគ្មានស្រឡាញ់អ្នកណាស្អប់អ្នកណាទេចានឹងខ្ញុំចង់ប្រាប់ទៅបងខណ្ឌសវណ្ណឯណាអីស្អីនឹងឯងស្អីស្អីទេវ៉ៃឈ្មោះអីមិញតារាខណ្ឌច្រឡំខណ្ឌសវណ្ណងាប់អីខ្មោចខណ្ឌសវណ្ណចាតារាខណ្ឌចាហើយមួយថ្ងៃមួយថ្ងៃបងឯងចង់ឲ្យសខាជេបើយើងមិនចង់ឲ្យសខាជេទេយើងកុំធ្វើអញ្ចឹងទៅចប់ហើយវាអត់មានរឿងពលសង្គមបើក Facebook ឡើងខ្វាក់ឡើងឃើញតែក៏មិនឆ្លើយឆ្លងលៀបពណ៌អានេះចេះអនុញ្ញាតគេមើលឃើញហើយមហាជនគេមានភ្នែកហើយមានអីត្រូវលាក់ទៀតហើយមិនបាច់ចាំមកបញ្យលខ្ញុំទេខ្ញុំមានប្រដាប់គិតរបស់ខ្ញុំខ្ញុំមានភ្នែករបស់ខ្ញុំប៉ុន្តែខ្ញុំមានមិនមែនជារបៀបត្រៃច ਵਾ វងទៅណាទៅនឹងហែលតាមគ្នាឆ្វាច់ឆ្វាច់ឆ្វាច់ទេខ្ញុំអត់អញ្ចឹងទេខ្ញុំចង់ប្រាប់អញ្ចឹងសុខានឹងគាត់បោះក្បាលតែខំនឹងខំដោយសារគាត់ខឹងអាអ្នកដែលនិយាយនឹងបើវាស្រឡាញ់យុត្តិធម៌ពិតប្រាកដវាស្អប់អ្នកស៊ីលុយហ៊ុនសែនណាមិនក៏វាមិនវាយសូហ្វីអានសុនផងមិនបានវាវាយតែសំសខាអានឹងបានសខាបោះតែជេរនឹងហើយឆ្ងល់ម៉េះហួងហៃសូហ្វីធ្វើអីអូនសូហ្វីស៊ីលុយគេមែនតែអូនសូហ្វីមិនបានចាញ់បោះមកខំក្បាលគ្នាឯងទេមិនបានចាញ់បោះមកខំក្បាលប្រជាធិបតេយ្យទេចុះអ្នកឯងអត់មានបានបោះក្តាមបរិហាញអាចគេផងនឹងមានបានហាយពីសូហ្វីអានសុនណាពេលសូហ្វីអានសុនស៊ីលុយហ៊ុនសែនដូចសខាសំដែរសូហ្វីអានសុនជាស្រីរងគ្រោះគ្នាជាមេម៉ាយចេះស្អីស្អីហើយចាំម៉េចសខាសំនឹងជាអីតាមការប៉ັດបើខ្ញុំវិញណាខ្ញុំត្រូវថាសខាសំនឹងគាត់មានសម្ពាធច្រើនជាងសូហ្វីទៀតពីព្រោះសខាសំនឹងគាត់មានសម្ពាធម្ដាយមានសម្ពាធបងប្អូននៅក្នុងស្រុកខ្មែរបងសូហ្វីនឹងគាត់មានសម្ពាធអីខ្ញុំចង់សួរអញ្ចឹងសម្ពាធស្អីគេហើយយើងឈរនៅលើចំហយុត្តិធម៌ហ្នឹងបានអត់មានអ្នកណាមកជេរយើងបើយើងអត់យុត្តិធម៌
ឲ្យគេនេះຫມាច់ហើយតាមមួយថ្ងៃមួយថ្ងៃកាត់ clip គេវីដេអូគេយកទៅដាក់ដើម្បីឲ្យគេក្តៅអាហ្នឹងអាហ្នឹងគឺជាទង្វើមួយដែលយើងដុតកម្ដៅគេឲ្យគេជេរមែនខ្ញុំទទួលស្គាល់ថាសខាគាត់ជេរគាត់ប្រើពាក្យអសុរោះអញ្ចឹងមែនខ្ញុំទទួលស្គាល់វាជាសិលធម៌ផ្ទាល់ខ្លួនរបស់មនុស្សទេប៉ុន្តែមនុស្សយើងបើយើងមិនប៉ះគេគេមិនជេរយើងទេយល់ទៅបើយើងមិនប៉ះគេមានណាគេមកជេរយើងតែយើងខ្លួនឯងជាយើងដិតរលកម្ដៅគេរាល់ថ្ងៃរឿងអីគេទុកយើងហ៎យើងម៉ែគេយើងឪគេហ្មងបើយើងមិនប៉ះគេណាគេមកជេរយើងដល់ខ្ញុំចឹងខ្ញុំមិនទៅប៉ះពាល់គេទេណាមកជេរខ្ញុំខ្ញុំដាក់វិញអាហ្នឹងវាអញ្ចឹងហ្នឹងហើយអូខេអញ្ចឹងខ្ញុំអានខមមិនបងប្អូនតិចសិន Hello everyone ចាហើយអ្នកខ្លះទៀតគ្រាន់តែខ្ញុំចូលតឡៃអានោះខ្ញុំការពារមិនមែនថាខ្ញុំនិយាយប៉ុណ្្នឹងថាខ្ញុំការពារសខាណាហើយបើខ្ញុំការពារសខាឥឡូវសខាហ្នឹងជាចារកម្មហ៊ុនសែនណាទីទៀតខ្ញុំក៏ជាចារកម្មហ៊ុនសែនដែរសិតតែនិយាយថាសខាហ្នឹងជាចារកម្មហ៊ុនសែនតាំងពីនៅក្នុងគុកម៉េចហាច់ឈួតទេហីហ៊ុនសែនហ្នឹងតនេណាស់ហើយដែលតាមចាប់សខាសំពីថៃមកឡើងប្រវត្តិបាប់ចាប់ប្រភិញដើម្បីឲ្យអន្តរជាតិគេមើលឃើញទង្វើគាត់ថាគាត់ជាមនុស្សប្រៃផ្សៃយងក្នុងកាយសាហាវតែចាប់សខាសំពីថៃមកដើម្បីយកមកដាក់គុកបើសខាសំជាចារកម្មរបស់គាត់ហ្នឹងហើយនិយាយនឹងម៉េចមានអីគិតទេមានប្រដាប់គិតអត់ណាមានប្រដាប់គិតអត់សខាសំគាត់ចាញ់បោកស្រាយមកឲ្យតាថាគាត់ចាញ់បោកគេត្រូវគេអូសទាញនោះគាត់សារភាពតាហេតុអីចាំយើងនឹងទៅលៀបពណ៌បន្ថែមពីលើទៀតគេសារភាពតាមានតែបងសូហ្វីទេគាត់អត់ចាញ់មកសារភាពអូបសុខាគាត់ចាញ់មសារភាពតែខ្ញុំឃើញតែថាគាត់ចាញ់មសារភាពហ្នឹងហើយហើយខ្ញុំមិនមែនខ្ញុំមិនស្គាល់ទេហងបរិយហ្នឹងឯងមកតាក់តងខ្ញុំតាំងពីខ្ញុំនៅកាណាដាម៉េចប៉ុន្តែចំហរបស់យើងគឺចំហររបស់យើងណាគេតាក់យើងទៅគឺដោយសារចំហររបស់យើងបើយើងគេមកតាក់យើងចង់គេយកអាកុងតឺន័រមកអស់យើងក៏ដោយស្អីក៏ដោយតែយើងមិនទៅគឺយើងមិនទៅឯងតែយើងចង់ទៅគឺយើងចង់ទៅហើយខ្ញុំចង់ប្រាប់អញ្ចឹងឧទាហរណ៍ថាមានមនុស្សមួយចំនួនឃើញចូលមកខមមិននឹងខ្ញុំពាក់ព័ន្ធនឹងបញ្ហាក្តៅនៅពេលដែលគេកំពុងតាក់ទាញមនុស្សបានទៅច្រើនអញ្ចឹងមកពីអ្នកឯងចេះតែរុញគេឥឡូវដូចខ្ញុំឯងអត់ទាន់បានទៅណាផងចេះរុញខ្ញុំមកចារកម្មហើយសង្ងំបាត់ខ្លួនមិនឃើញធ្វើអីឥឡូវឡាយវីដេអូក៏មិនឃើញឡាយនិយាយពាក្យហ៊ុនសែននេះក៏មិនឃើញនិយាយដូចមុនសង្ស័យលក់ក្បាលឲ្យគេឯងមើលទៅចាសុំបីតបាតកម្មក៏មិនឃើញទៅសង្ស័យលក់ក្បាលឲ្យគេណាមានមាត់នឹងកុំចេះតែនិយាយខ្លាំងពេកអ្នកឯងមានដឹងថាបន្ទុកគេរាល់ថ្ងៃហ្នឹងគេទទួលខុសត្រូវជីវិតគេនឹងស្អីខ្លះហេហ៎អ្នកឯងពេលតែធ្វើបាតកម្មហ្នឹងអ្នកឯងចាញ់លុយសម្បត្តិយន្តហើយខ្ញុំប្រមាណសែនម្នាក់ហើយណាឈប់មានចងល់អញ្ចឹងទៀតឥឡូវខ្ញុំលើកពីបញ្ហាហ្នឹងឲ្យដឹងថាមូលហេតុអីដែលខ្ញុំមិនទៅបាតកម្មនៅវ៉ាសិនតោននៅ DC អីទៀតមូលហេតុអីចាំខ្ញុំនិយាយប្រាប់បាតកម្មម្ដងហ្នឹងចាញ់សម្បត្តិយន្តហើយប្រមាណមានបងប្អូនអ្នកឯងហ្នឹងចាញ់ឲ្យខ្ញុំប្រមាណសែនហើយទៅបាតកម្មហ្នឹងហ៎បានឆ្ងល់ខ្ញុំម៉េចណាហើយពេលដែលខ្ញុំទៅនឹងខ្ញុំចោលមុខរបរខ្ញុំហ្នឹងឯងខ្ញុំបានលួចអីបងផ្ទះអ្នកឯងហ្នឹងមកជួយបងផ្ទះខ្ញុំហ៎បងបៀលខ្ញុំហ៎ហើយខ្ញុំទៅចោលកូនខ្ញុំក្រោមអាយុ18ឆ្នាំនេះមានអ្នកណាមានជួយមើលមានអ្នកណាគេមកជួយថែខែកូនខ្ញុំអត់បានចេះឆ្ងល់ថាហេតុអីខ្ញុំមិនទៅបាតកម្មហ្នឹងហ៎ខ្ញុំចង់សួរអញ្ចឹងហើយពេលខ្ញុំមិនចេញ live video ខ្ញុំសួរថាចេញ live video ហ្នឹងបានប្រយោជន៍ស្អីខ្លះរាល់ថ្ងៃហ្នឹងអ្នកដែលអង្គុយ live ហើយថ្ងៃទៀងម៉ោងពេលវេលាពេញនាទីស្អីបានស្អីខ្លះបើទៅឃើញតាវល់នៅក្នុង Facebook ហ្នឹងបានអីខ្លះខ្ញុំមិន live Facebook ខ្ញុំមិនចេញនិយាយបលាមែនតែខ្ញុំធ្វើការណា
ខ្ញុំធ្វើការមិនមែនខ្ញុំមិនធ្វើការទេកិច្ចការងារសង្គមដែលពាក់ព័ន្ធនឹងសង្គមខ្ញុំនៅតែធ្វើខ្ញុំនៅតែបម្រើនឹងចង់ប្រាប់អញ្ចឹងប៉ុន្តែគាត់ខ្ញុំគ្មានពេលវេលាចាញ់ទៅក៏មិនចាញ់ទៅប៉ែឡោចាញ់ទៅជេរបចោជាមួយពួកនែឯងទេដូចមុនទេពីព្រោះអីខ្ញុំមានការអភិវឌ្ឍផ្នែកនយោបាយតែនែឯងធ្វើនយោបាយ4-10ឆ្នាំជាងនេះមានការអភិវឌ្ឍនយោបាយនៅខ្ញុំអត់ឃើញមានការអភិវឌ្ឍត្រង់ណាទេហើយខ្ញុំក៏អត់យល់ដែរថាហ៊ុនសែនទិញបងសុវីទិញអីនឹងយកទៅធ្វើអីណាគាត់តែជាសេកអាឡកតាម Facebook នឹងទិញយកទៅធ្វើអីតែទិញក៏ទិញចោះយ៉ាងហោចណាស់ឲ្យគាត់បានលុយតែចាយនឹងទៅជូនពរគាត់ឲ្យមានក្តីសុខទៅវាគ្មានអីណាមកប៉ះពាល់ដល់នយោបាយដល់ស្អីទេទិញមនុស្សដូចពួកគាត់នឹងទៅនោះបងប្អូនកុំតខ្វល់ពេកហ្នឹងហើយអានឹងឲ្យយល់ណាមិនមែនឃើញចន្ទវីអត់ឡាយវីដេអូមិនមែនឃើញចន្ទវីអត់បានទៅបាតកម្មនៅឆ្ងាយឆ្ងាយដូចពីមុនចន្ទវីនឹងសង្ស័យលក់ក្បាលឲ្យគេអាសំដីអស់ហ្នឹងបងប្អូនមានដឹងថាចាក់ដោតគេឈឺចាប់ប៉ុណ្ណាឯងបើខ្ញុំស៊ីលុយហ៊ុនសែនខ្ញុំអត់ឈឺចាប់ទេតែខ្ញុំមិនទាន់បានស៊ីលុយហ៊ុនសែនមួយរៀលមិនដែលបានស៊ីលុយហ៊ុនសែនមួយសេនក៏ហោមកាក់ជា4ពុះជា4ឡើយទេតែបងប្អូនចោតបងប្អូនលៀបពណ៌សពគ្រប់បែបយ៉ាងបងប្អូនមានដឹងទេថាពួកខ្ញុំហាងៃដែលអង្គុយញ៉ៃអង្គុយធ្វើនយោបាយរងចាំការរិះគន់ការលៀបពណ៌ការវាយប្រហារពីបងប្អូនហ្នឹងបងប្អូនឯងឆ្លុះកញ្ចក់មើលថាបងប្អូនឯងធ្វើបានប្រហែលខ្ញុំទេបងប្អូនដែលអង្គុយលៀបពណ៌ដែលអង្គុយចោតអង្គុយប្រកាន់នឹងធ្វើបានប្រហែលខ្ញុំអត់បើធ្វើបានប្រហែលខ្ញុំឯងចាំនិយាយណាខ្ញុំមានក្រុមគ្រួសារមានបងប្អូនមានឪពុកម្ដាយនៅស្រុកខ្មែរដូចតែគេដែរទេខ្ញុំមានសម្ពាធដូចតែគេដែរទេសួរថាហេតុអីបានខ្ញុំនៅតែហ៊ានធ្វើរយៈពេលជាង10ឆ្នាំមកនេះខ្ញុំនៅតែហ៊ានធ្វើហ៎បញ្ឈរមកណាខ្ញុំចង់ប្រាប់ថាដូចសំសខាអញ្ចឹងគាត់មានម៉ែគាត់នៅនឹងខ្ញុំក៏មានម៉ែខ្ញុំនៅនឹងដែរខ្ញុំមានម៉ែខ្ញុំមានក្រុមគ្រួសារខ្ញុំនៅនឹងដែរខ្ញុំកាត់កាលម៉ែខ្ញុំរហូតដល់មិននិយាយរហូតម៉ែទៀតឥឡូវបងប្អូនអាចធ្វើបានដូចខ្ញុំទេម្ដាយខំវល់កូនណាជប់ទៅម៉ែចាស់ហើយម៉ែចង់ឲ្យកូនឯងទៅលេងស្រុកហើយគេចេះតែមកកំរាមម៉ែសពគ្រប់បែបយ៉ាងខ្ញុំថាម៉ែប្រាប់គេទៅថាពីមុនណាខ្ញុំចាំគេតែឥឡូវគេចាំខ្ញុំបើក្មួយឯងបើប្អូនឯងចង់ចាប់វាឲ្យតែចាប់វាទៅខ្ញុំអត់មានពាក់ព័ន្ធនយោបាយអីជាមួយវាទេខ្ញុំមិនបានទៅគ្រប់គ្រងស្អីជាមួយវាទេរហូតដល់ខ្ញុំប្លុក Facebook ម៉ែខ្ញុំចោលទៀតណាបងប្អូនឯងទាំងអស់គ្នាមានដឹងទេពីទុកលំអរបស់អ្នកដតីມັນធ្វើដល់ប៉ុណ្្នឹងឯងលក់ផ្ទះដូរកន្លែងមូកន្លែងសັບគ្រប់បែបយ៉ាងទាំងអស់មានដឹងពីទុកលំអររបស់គេទេខ្ញុំចង់សួរអញ្ចឹងបើមិនដូរកន្លែងមិនដូរទីតាំងទេគេស្គាល់កន្លែងយើងគេស្គាល់ទីតាំងយើងគាត់គេទៅឈប់មិញមិញឯងប្រាប់កូនមិញឯងផងឲ្យឈប់និយាយឲ្យឈប់វាយប្រហាររដ្ឋាភិបាលហើយដល់គាត់មកហាមខ្ញុំមិនស្ដាប់នេះមិនដែលបានទទួលលុយពីអាគេបាញ់ណាមីគេបាញ់ណាមិនសែនដល់ឡើយទេណាកុំចោតបើលុយដែលគេអ្នកដែលគេឲ្យខ្ញុំមិនមែននិយាយល្មើសគុណទេកាលពីឆ្នាំដែលខ្ញុំពេលដែលខ្ញុំតបតកម្មពីមុនចាមានមនុស្សស្រីនឹងប្រុសពីរនាក់គាត់ជួយ support ខ្ញុំសម្បត្តិយន្តហោះចាប៉ុន្តែខ្ញុំក៏មិនចង់បញ្ចេញឈ្មោះគាត់ដែរគាត់ជួយសម្បត្តិយន្តហោះខ្ញុំមែនចាប៉ុន្តែមិនមែនជួយទាំងស្រុងទេពេលខ្លះគាត់ជួយទាំងស្រុងទៅពេលខ្លះក៏យើងលុយរបស់យើងដែរចា
ចដែលអ្នកដែលចោតខ្ញុំនឹងដាល់ចេញសមុទ្រយន្តហើយខ្ញុំមកសេនៅដែលឲ្យលុយខ្ញុំមកកាក់នៅហ៎ចង់សួរអញ្ចឹងអង្គុយឡាយវីដេអូមួយថ្ងៃប្រហែលប្រហែលម៉ោងនឹងមានខ្ញុំមានប្រាក់ខែស៊ីឯងបើខ្ញុំមានប្រាក់ខែស៊ីខ្ញុំអង្គុយឡាយរាល់ថ្ងៃហ្មងនេះណាខ្ញុំចង់ប្រាប់អញ្ចឹងចាហើយកុំរញពេកខ្វះតែខ្ញុំហេតុអីមិនបិទសិទ្ធិសេរីភាពខ្ញុំហ៎គ្រាន់តែខ្ញុំតែចុចឥឡូវខ្ញុំចង់និយាយថាស្រីប៉ុចបងប៉ុចឈ្មោះថាច់អានហ្នឹងគាត់ស្គាល់គាត់នៅក្នុងក្រុមពួកយើងតាំងពីឆ្នាំប្រហែលនេះតាំងពីគាត់នៅគ្រប់គ្រងគណៈបកសង្គ្រោះជាតិក្រោយមកគាត់ចាញ់ពីសង្គ្រោះជាតិគាត់ចូលទៅប្រជាជនហើយគ្រាន់តែខ្ញុំចុចឡាយលើរូបថតគាត់ណាខ្ញុំមិនដែលចុចឡាយលើរូបថតគាត់អឺពាក់អាវគណៈបកមិនដែលចុចឡាយលើរូបថតគាត់និយាយវីដេអូពីរឿងបាក់របស់គាត់ខ្ញុំ I don't care ប៉ុន្តែរូបវីដេអូ personal តខ្លួនខ្ញុំឡាយរូបគាត់1ហ្នឹងណាក៏ថាខ្ញុំនឹងយ៉ាងម៉េចខ្ញុំនឹងអត់ដឹងស្រីពុចនឹងចោះចូលពួកបណៈបកប្រជាជនហេតុអីបើខ្ញុំជាអ្នកខាងលទ្ធិប្រជាធិបតេយ្យប្រឆាំងនឹង CPP ហេតុអីខ្ញុំតឡៃលើរូបថតគេសែរូបថតគេផុសរូបថតគេចេញមកតង៉ែនហ្មងខ្ញុំមិនដែលឡៃរូបថតអត់មិនដែលសែរូបថតគាត់មិនដែលផុសរូបថតគាត់ទេតែខ្ញុំឡៃនៅលើរូបថតគាត់គឺជារូបថត personal របស់គាត់អត់មានពាក់ព័ន្ធនឹងគណៈបកអត់មានពាក់ព័ន្ធនឹងការឃោសនាបកអីទេហើយគាត់នឹងខ្ញុំរាប់អានមនុស្សនៅក្នុងគណៈបក CPP នឹងខ្ញុំខុសដែរគេចូលគណៈបកគេធ្លាប់ចូលគេធ្លាប់ជាអ្នកស្គាល់ខ្ញុំហើយដល់ពេលគេទៅចូលគណៈបក CPP ហ្នឹងខ្ញុំនៅតែរាប់អានគេហ្នឹងខ្ញុំខុសដែរខ្ញុំ CPP ដែរឥឡូវខ្ញុំចង់សួរអញ្ចឹងហើយវាយុត្តិធម៌ទេហ៎គាត់ណាស់ឡៃខ្ញុំឡៃនៅលើរូបថតគេមួយហ្នឹងខ្ញុំ CPP ដែរឥឡូវខ្ញុំចង់សួរបងប្អូនអញ្ចឹងតើវាយុត្តិធម៌សម្រាប់ខ្ញុំហើយរឿងហងបរិយហ្នឹងបងហងបរិយហ្នឹងគាត់តាក់តងខ្ញុំតាំងពីខ្ញុំនៅកាណាដាកាលនោះខ្ញុំល្បីខ្ញុំឃើញគេចូលមកក្នុង Messenger ខ្ញុំគេអូបងគ្រប់គ្រងអូនឯងនិយាយល្អណាស់អីខ្ញុំអត់បានស្គាល់គាត់ថាជាហងបរិយនៅឡើយទេហើយខ្ញុំក៏អត់បានចូលមើលក្នុង account គាត់ដែរគាត់ថាអរគុណ Thank you ខ្ញុំគិតថាគាត់អាចជា friend ទូទៅដែលគេចូលចិត្តគ្រប់គ្រងយើងក្នុងការនិយាយខ្ញុំតែប៉ុណ្្នឹងហើយរាប់ឆ្នាំក្រោយមកទៀតបានគេបានខ្ញុំចាប់ផ្ដើមស្គាល់គាត់ថាគាត់នឹងហើយគឺជាហងបរិយប៉ុន្តែមិនដែលមាននិយាយអីឲ្យពាក់ព័ន្ធនឹងរឿងអូសទាញទេប៉ុន្តែខ្ញុំនិយាយឲ្យច្បាស់ត្រង់គាត់ចាប់ផ្ដើមមកអូសទាញខ្ញុំនៅពេលដែលអាកម្ដៅ CLV នេះដែរគាត់អូសទាញខ្ញុំនឹងគាត់ឆាតមកខ្ញុំគាត់ថាដាវីឯងកុំឆោតពេកឯងកុំល្ងងពេកគេទៅអស់ហើយចេះចាំអីខលមកខ្ញុំអីចឹងហើយខ្ញុំក៏ប្រាប់ថាបើមិនហើយមានការអីចាបើបងឯងចង់ហៅខ្ញុំចូល CPP ខ្ញុំមិនចូលជាដាច់ខាតខ្ញុំនិយាយជាមួយគាត់តែប៉ុណ្្នឹងដេសិតតាំងពីណាពីណីមកខ្ញុំអត់ដែរនិយាយអីមួយគាត់ទេចាហើយកុំចេះតែមានរឿងយកមកលៀបមកប៉ាតអ្នកដតៃអញ្ចឹងអីណាហើយសម្រាប់បងប៉ុចហ្នឹងក៏ដូចគ្នាដែរខ្ញុំមិនដែរនិយាយរឿងអីពាក់ព័ន្ធនឹងគណៈបកនយោបាយជាមួយគាត់ទេគាត់រឿងអីជារឿងរបស់គាត់ហើយខ្ញុំទុកចន្លោះផ្លូវឲ្យគេដើរមិនឲ្យតែគេដើរតាមខ្ញុំបានខ្ញុំស្រឡាញ់គេបានខ្ញុំរាប់អានគេបានទេគេមានសិទ្ធិសេរីភាពរបស់គេតើយើងដែលតែចាំគេពីកាលគេគិតថាពេលដែលគេចូលទៅគេមានអត្ថប្រយោជន៍អីសម្រាប់គេមួយអ្វីដែលគេគួរតែធ្វើហ្នឹងជាសិទ្ធិសេរីភាពរបស់គេសំបីតាអាពុកម្ដាយឥឡូវដូចម្ដាយខ្ញុំហើយខ្ញុំអញ្ចឹងឥឡូវដូចអាពុកសន្តរាហើយនឹងសន្តរាអញ្ចឹងអាពុកបកកើតកូនបកកើតនៅតែឆន្ទៈមិនដូចគ្នាផងម្ដាយបកកើតកូនបកកើតនៅតែឆន្ទៈមិនដូចគ្នាផងហើយចុះអ្នកឯងចង់ឲ្យអ្នកដតៃហ្នឹងមានឆន្ទៈដូចយើងមិនកើតហ៎ចង់
ឲ្យអ្នកដតៃនឹងធ្វើឲ្យវាយតម្រូវចិត្តយើងមិនមិនបានខ្ញុំចង់សួរបងប្អូនអញ្ចឹងនេះវិសាលវិសាលវិសាលអញ្ចឹងបានថាឈប់បានឈប់ទៅអានយោបាយលៀបពណ៌ឲ្យគ្នានេះឈប់ទៅអានយោបាយញុះញង់គ្នានេះឈប់ទៅវាអត់មានអីចំណេញទេណាខ្ញុំចង់ប្រាប់អញ្ចឹងវាអត់មានអីចំណេញទេហើយកុំយកខ្លួនខ្ញុំនឹងតែពាក់ព័ន្ធជាមួយនឹងចំលោះបងអ្នកឯងចង់ឆ្លោះអ្នកឯងចង់ជេរអ្នកឯងចង់បចោអីជេរទៅណាខ្ញុំមិនកាន់ជើងអ្នកណាទាំងអស់រវាងសូហ្វីក៏ខ្ញុំមិនកាន់ជើងសុខាក៏ខ្ញុំមិនកាន់ជើងឆ្លោះគ្នាទៅអីចិត្តគេយកលុយទៅដីចាយហ្នឹងហើយយើងនឹងខំប្រឹងស្រែកដឹកខំប្រឹងឆ្លោះហ្នឹងបានប្រយោជន៍អីហ៎សូហ្វីគេយកបីបាន 3-40,000 ពីសម្ដេចហ្នឹង 30,000 ជាងពីសម្ដេចហ្នឹងហើយគេលាបងប្អូនទៅដីស្ដាប់ធေါ်ហ្នឹងហើយឯងនឹងនៅធ្វើអីនៅឆ្លោះគ្នានៅតោម្នាញ់នៅស្អីហ្នឹងបានប្រយោជន៍ស្អីមកវិញណាគេឲ្យកូនគេទៅជួបសម្ដេចហើយស្អីសាប់ក៏បែបយ៉ាងគេបានដីបានស្អីពីសម្ដេចហ្នឹងគេទៅដីស្ដាប់ធေါ်កងតាក់ខ្លាដេកហួចចាខែមួយនេះគេឡើងទៅទាញស្បែកមុខឲ្យតឹងហ្នឹងហើយយើងនឹងប្រឹងការពារមិនបងខាន់សវ៉ាអើបងឲ្យស្អីតារាខាន់មិនឯងខំប្រឹងការពារអូនសូហ្វីបងឯងហ្នឹងសម្បើមិនចឹងបានសខាចេះក្តៅកាហាយហ្នឹងបើជេទាំងពីរអ្នកឲ្យវាស្មើគ្នាទៅវាមិនក្តៅទេព្រោះទៅទាំងពីរតាហើយបើមិនជេទាំងពីរអ្នកហ្នឹងហ្មងទៅខ្ញុំនិយាយនេះមិនមែនខ្ញុំកាន់ជើងសំសខាឲ្យសពបងសូហ្វីទេខ្ញុំអត់មានស្អប់អ្នកណាទេសំបីបងសូហ្វីក៏ដោយសំសខាក៏ដោយគាត់ចូលអីចូលទៅវាជាជំរើសរបស់គាត់សិទ្ធិសេរីភាពរបស់គាត់គាត់គិតថាធ្វើអ្វីចំណេញគេធំធំអស់ទៅថាទៅចាវាគ្មានពាក់ព័ន្ធអីនឹងជីវិតខ្ញុំទេហើយចុះយើងនឹងគឺឈឺឆ្អាលហាថ្ងៃម៉ែលោកអើយនិយាយពីប្រឹងក្នុងអាខោនផុសមួយថ្ងៃកាត់ខំកាត់វីដេអូសខានឹងយកទៅប្រឹងហើយខំដើរកមិននោះប្រឹងអញ្ចឹងបានសខាជេហើយតាំងថាគេណាក្រក់ស៊ីលុយហ៊ុនសែននេះបោកមកខំក្បាលមកខំក្បាលពួកគ្នាឯងបើយើងហែកគេដែរមកឲ្យគេបោកមកខំយើងហើយបើរឿងសូហ្វីមិនក៏ខំប្រឹងបាត់ម៉េះខំប្រឹងខ្ចប់ខំប្រឹងវិចម៉េះស៊ីលុយ CPP ដូចតែគ្នាហ្នឹងហើយសំឡេងចេញមកផ្ទុះពេញនឹងឯហ្នឹង That's so cheap to Beso to CP មែនតើបងមែនមនុស្សប៉តេអត់មែនតើអសំសខាក៏ចូលដែរមែនតើបងមិនមែនមនុស្សប៉ទេមិនបានមកវាយបងមិនយល់ Good job sister មកសខាខ្ញុំចេញមកបើគេថាខ្ញុំចេញកាន់ជើងម្ល៉េះទៀតអញ្ចឹងមកខ្ញុំថាខ្ញុំមិនចង់ចូលនៅក្នុងចំនួនហ្នឹងទេអ្នកទាំងអស់គ្នាបានលុយយកតាស៊ីហើយខ្ញុំនេះបានលុយអីស៊ីហើយពួកតារាខានអីហ្នឹងបានស្អីស៊ីខ្លះដែរមិនខំប្រឹងម៉េះចាតាមការពិតលក់ក្បាលឲ្យហ៊ុនសែនទៅវាមិនទាន់ក្បត់ជាតិទេតើតែចូលរួមគំនិតទៅកាត់ដីកាត់ធ្លីឲ្យគេហ្នឹងបានយើងក្បត់ជាតិបើហ៊ុនសែនគាត់មានលុយទិញយកចាយទៅកុំឆោតពេកនឹងចង់ប្រាប់អញ្ចឹងហ្នឹងហើយហើយដោយសុខាយអីហ្នឹងទិញហ្នឹងគាត់ហ៊ុនសែនយកលុយមកទិញហ្នឹងហ៊ុនសែនទៅធ្វើអីឲ្យបំផ្លាញជាតិបងសូហ្វីហ្នឹងក៏គាត់យកលុយពីហ៊ុនសែនហ្នឹងក៏មិនដឹងទៅធ្វើអីឲ្យជាតិហិនហោចដែរគាត់គ្មានអំណាចអីទៅប៉ះពាល់សមានសមត្ថភាពទៅបំផ្លាញជាតិទេបើហ៊ុនសែនឲ្យលុយចាយហើយយកចាយទៅកុំទៅឆោតពេក
អង្គុយនិយាយវីដេអូឡើងចង់ខាន់ក្តិតឯដែរបានអីមិនសែនមកពីអ្នកណាអត់វាអត់មានអីទេតែសំខាន់គ្រាន់តែយើងកុំទៅចូលរួមបំផ្លាញជាតិទៅវាបានហើយណាសមតហ៊ុនសែននឹងគាត់ទិញនឹងគាត់យកឲ្យគាត់យកអ្នកឯងដែលគាត់យកពួកអ្នកឯងដែលគាត់ទិញទៅនឹងយកទៅឲ្យចូលរួមសម្រាប់អ្វីមួយកិច្ចការងារធំធំពាក់ព័ន្ធនឹងរឿងប្រទេសជាតិឯងវាមិនមែនទេជួនកាលគ្រាន់គេទិញយើងបំបិតមាត់កុំឲ្យគាត់ឈើយើងនឹងឈប់ជេរគេតែប៉ុណ្្នឹងទៅវាបានហើយហើយអាគ្រាន់តែគេយកលុយមកទិញឲ្យយើងឈប់ជេរគេនឹងវាមានអីទៅប្រហែលឈប់ជេរគេទៅខ្ញុំអត់មានអាណាគេយកលុយមកទិញខ្ញុំឲ្យឈប់ជេរខ្ញុំឈប់ជេរស្រួលផងហ្នឹងគាត់មកឈប់ជេរគេឲ្យបានលុយរាប់ម៉ឺនទៅឈួតអីមិនឈប់ឈប់ទៅបងស្រីនិយាយត្រូវណាមានសេរីនឹងវាមានកន្ទុយគ្មានវាអត់តាន់លៀបតេកាណាវាលៀបបៃបហាប្រជាតបតៃឲ្យត្រូវតែដឹងទីនេះកុំកាន់ជើងនិយាយពីថាសវុតផងអើពុទ្ធីចាខ្ញុំគ្មានចង់យកមាត់ខ្ញុំទៅប្រឡាក់ជាមួយពួកអស់នឹងអត់ប្រយោជន៍ទេដូចខ្ញុំនិយាយអញ្ចឹងថារាល់ថ្ងៃខ្ញុំព្យាយាមជៀសពីចំនួនខ្ញុំមិនចង់ប៉ះអ្នកណាទេចាបានប្រយោជន៍អីបើខ្ញុំនិយាយពីថាសវុតនឹងបានប្រយោជន៍អីបើថាសវុតយកឈ្មោះខ្ញុំពាក្យដែលខ្ញុំនិយាយពីគាត់មកដើម្បីជាលេសមកធ្វើអាយ៉ៃឆ្លើយឆ្លងទៅនឹងវាអត់មានបានប្រយោជន៍អីវាឆ្លុះគ្នាទៅវិញទៅមកទៅវិញទៅមកហើយខ្ញុំគ្មានពេលកំដរទេខ្ញុំគ្មានពេលអាកំដររឿងអត់ប្រយោជន៍អញ្ចឹងទេខ្ញុំចង់ប្រាប់អញ្ចឹងអ្នកណាទៅងាប់ណាងាប់ទៅរឿងរបស់គេទេណែនិយាយអស់ចេះផងទៅដូចថាសវុតនឹងទៅណាទៅទៅរឿងរបស់គេទេខ្ញុំខ្ជិលណាស់ខ្ញុំហត់នឿយណាស់ហើយបើយើងឥឡូវតែនិយាយពីរឿងពួកហ្នឹងសួរថាហ្នឹងឯងជាការស្នេហាជាតិរបស់យើងហ្នឹងឯងជាការលះបង់ដើម្បីជាតិយើងនោះវាបានអីចំណេញខ្លះដល់ជាតិអញ្ចឹងមកខ្ញុំចង់សួរថាអ្នកទាំងអស់គ្នាដែលនិយាយថារាល់ថ្ងៃហ្នឹងឯងស្រឡាញ់ជាតិធ្វើដើម្បីជាតិហ្នឹងឯងវាបានប្រយោជន៍អីមួយថ្ងៃមួយថ្ងៃបើកភ្នែកឡើងមកកំពុងតែដិតរលគ្នាឯងឆ្កោះឆ្កៀលគ្នាឯងឲ្យមានកម្ដៅពេលដែលមួយមួយក្តៅហើយចាប់ផ្ដើមឆ្លុះគ្នាយូរយូរទៅខ្មែរឆ្លុះគ្នាទៅទាំងអស់ហើយគិតថាធ្វើដើម្បីជាតិតែជាតិអីនោះកំពុងអាវេទនីនោះអត់មានបានប្រយោជន៍អីពីពួកអ្នកឯងរលគ្នាទេធ្វើនយោបាយ10ឆ្នាំទៀតក៏មិនមានបានប្រយោជន៍អីទៅលើជាតិដែរណាខ្ញុំចង់ប្រាប់អញ្ចឹងងាប់ទៅវិញក៏គ្មានបានប្រយោជន៍អីដើម្បីជាតិដែរហើយកុំយកពាក្យជាតិមកប្រើខ្ញុំសំណោះជាតិណារាល់ថ្ងៃនេះនោះចាធ្វើនយោបាយរាល់ថ្ងៃឆ្លុះគ្នាជេរគ្នាសំអុយគ្នាចោតគ្នាអានិច្ចារកម្មអនុចារកិច្ចយូយូគេរត់ទៅ CPP អស់លេងចារត់ទៅមិនហ៊ុនសែនទីញទេមិនហ៊ុនសែនទីញក៏ទៅដែរព្រោះអីកន្លែងយើងបឹងយើងដែលយើងរស់នៅនឹងវាសិតតាជាតិពុលវាសិតតាឆ្នាំពុលទៅបឹងគេនោះគេមានចំណៃឲ្យស៊ីនោះហេតុអីបានមិនទៅបើបឹងឯងនឹងវាសិតឆ្នាំពុលហើយសួរថាអ្នកណាមកដាក់ឆ្នាំពុលឲ្យយើងគឺខ្លួនយើងនឹងជុះអាចបំពុលនៅក្នុងទឹកបឹងហ្នឹងខ្លួនយើងអ្នកប្រជាធិបតេយ្យខ្លួនឯងហ្នឹងនៅខាងក្រៅស្រុកអ្នកវិភាគប្រជាធិបតេយ្យហ្នឹងឯងអ្នកស្រឡាញ់ជាតិហ្នឹងឯងអ្នកស្នេហាជាតិអ្នកស្អប់ CPP ហ្នឹងកំពុងតែជុះអាចបំពុលទឹកបឹងហ្នឹងហើយសួរថាតើត្រីឯណាគេនៅក្នុងបឹងនេះទៀតបើបឹងហ្នឹងសិតទៅទឹកអាចពុលស្អុយឡប់ហ្នឹងគេរត់ទៅជ្រកនៅបឹង CPP ហើយពីព្រោះបឹង CPP វាសម្បូរទៅដោយមហូបចំណីស៊ីយល់ទេហើយកុំបន្ទោសគេកុំបន្ទោសគេនឹងខ្ញុំចង់ប្រាប់អញ្ចឹងណាញៀនអញ្ចឹងទីអត់យល់ខ្ញុំប្រាណីប្រៀបធៀបឯណាហ្នឹងហើយបានមហារីកបំពង់ក
ស្អីគេបងបានមហារីកកំពង់កហើយដាលេអុយចាចឹងមិនថាឈប់ហ៎ឈប់យកខ្ញុំវាជាសេរីភាពរបស់ខ្ញុំខ្ញុំចង់រាប់អានអ្នកណាក៏បានដែរវាជាសេរីភាពរបស់ខ្ញុំមិនចាំបាច់តារាខាន់ឯងមកប្រាប់ខ្ញុំថាណែកំរាប់អានមួយនឹងឯងមួយនឹងចារកម្មហ៊ុនសែនទេមិនប្រាប់មិនចាំបាច់អ្នកឯងមាន friend មាន account មួយនោះគេថាខ្ញុំនឹងបើអ្នកប្រជាធិបតេយ្យឯងបើអ្នកខាងគណៈបកប្រឆាំងហេតុអីខ្ញុំតឡៃមេដៃលើខ្ញុំតដាក់ឡៃមេដៃលើរូបស្រីពេជ្រដែល CPP ហើយបើខ្ញុំនៅតែអញ្ចឹងទៀតគេប្លុកខ្ញុំចោលហើយអញ្ជើញចោះសាធុអញ្ជើញចោះខ្ញុំភ័យណាស់ភ័យណាស់លោកអើយភ័យខ្លាចលោកឯងអ្នកឯងនឹងប្លុកខ្ញុំណាស់ account ខ្ញុំមានអ្នក like follow ជាង 130,000 អើជាង 113k ហើយបើសិនជាអ្នកឯងមិនពេញចិត្តគ្រាន់តែខ្ញុំទៅ like មេដៃនៅលើមនុស្សដែលខ្ញុំធ្លាប់រាប់អានហើយគេតែចូលនៅក្នុង CPP អ្នកឯងចង់ប្លុកខ្ញុំអញ្ជើញចោះខ្ញុំអត់ចង្អៀតចង្អល់ទេអ្នកណាមិនសប្បាយចិត្តនឹងខ្ញុំប្លុកចោះវាមិនសោះនឹងមិនហត់នឹងខ្ញុំអាន friend ឬក៏ block បងប្អូនវិញណា block ចោះ I don't care ពីព្រោះរាល់ថ្ងៃខ្ញុំឃើញមនុស្សច្រើនណានៅក្នុងបណ្ដាញ social media ហ្នឹង care ពី fan នៅក្នុង Facebook រហូតដល់ផ្លេចសុភមង្គលផ្ទាល់ខ្លួនឯងឥឡូវដូចពួកខ្ញុំលើកឧទាហរណ៍មកពួកដែល care ពីអារឿង fan like ឈួតនឹងរឿង fan like view share អីក្នុង Facebook ហ្នឹងរហូតដល់ផ្លេចពីសេចក្តីសុខនៅក្នុងក្រុមគ្រួសារខ្លួនឯងហ្នឹងមានអ្នកណាគេបងប្អូនចាមានពួកធំអ្នកមានអ្នកមានតែខ្វះក្តីសុខដោយសារមាត់អ្នកដតៃមានអីគេដួងឆាយស្អីដេតម៉ាលីណាហាក់មានឡៅរីយ៉ាចាហាក់មានស្អីគេត្រីដាណាពួកអស់ហ្នឹងមានលុយមានបុណ្យស័កមានអ្វីគ្រប់យ៉ាងតែខ្វះសេចក្តីសុខដោយសារខ្វល់ខ្វាយពីសម្ដី fan នៅក្នុង Facebook ឥឡូវដូចឡៅរីយ៉ាអញ្ចឹងគាត់ខ្វះសេចក្តីសុខរហូតដល់អាឡៃអាវយូអាសៀគាត់ខ្វល់ពី fan គាត់ខ្វល់ពី fan ជាងប្តីរបស់គាត់ទៀតគាត់ខ្វល់ពីសម្ដីរបស់ fan ហ្នឹងជាងក្តីស្រឡាញ់ប្តីប្រពន្ធនៅក្នុងក្រុមគ្រួសាររបស់គាត់ទៀតរាល់ថ្ងៃហ្នឹងសេចក្តីសុខរបស់គាត់ហ្នឹងគឺនៅលើមាត់ fan ចង់ឲ្យគាត់ងាប់ fan ចង់ឲ្យគាត់លែងគ្នាគាត់លែងគ្នា fan ចង់ឲ្យគាត់ការជាមួយគ្នាវិញសាថ្មីគាត់ការតាម fanណែហ្នឹងចឹងហ៎ហើយដូចដួងឆាយឲ្យដេតម៉ាលីណាហ្នឹងចឹងដែរយកកូនធ្វើជាផ្ទាំងស៊ីបឆ្លុះគ្នាទៅវិញទៅមកលែងគ្នាហើយគ្មានសេចក្តីសុខក៏ដោយសារតែមាត់របស់ fan ខ្លាច fan មិនពេញចិត្តណាតែខ្ញុំមិនមែនប្រភេទអស់ហ្នឹងទេណាខ្ញុំមិនយកសេចក្តីសុខរបស់ខ្ញុំទៅដាក់នៅលើមាត់ fan ទេបើ fan ឲ្យក្តីស្រឡាញ់ខ្ញុំអូខេខ្ញុំអរគុណចាអរគុណជាអនេកកបកាប៉ុន្តែខ្ញុំមិនអាចធ្វើតម្រូវចិត្ត fan ទាំងអស់នឹងបានទេព្រោះខ្ញុំគឺជាខ្ញុំអ្វីដែលខ្ញុំធ្វើ fan ពេញចិត្តខ្ញុំអរគុណប៉ុន្តែបើ fan មិនពេញចិត្តទេខ្ញុំក៏គ្មានលទ្ធភាពនឹងធ្វើបំពេញចិត្ត fan ដែរព្រោះ fan ទាំងអស់ក៏រស់មានជីវិតផ្ទាល់ខ្លួនឯកជនរបស់ fan ដែរមែនមែនបងប្អូនខ្ញុំមិនដែរទៅខ្វល់ពីជីវិតឯកជនរបស់ all fan ទាំងអស់គ្នាទេចង់ fan ធ្វើអីធ្វើទៅឲ្យតែ fan មានសេចក្តីសុខសម្រាប់ខ្ញុំវិញខ្ញុំសង្ឃឹមថា fan បើកបេះដូងឲ្យខ្ញុំអញ្ចឹងខ្ញុំធ្វើអីធ្វើទៅឲ្យតែខ្ញុំមានសេចក្តីសុខចារឿងអីដែលខ្ញុំត្រូវយកមាត់អ្នកឯងមកឲ្យខ្ញុំអត់មានសេចក្តីសុខបំផ្លាញសេចក្តីសុខបំផ្លាញសុភមង្គលរបស់ខ្ញុំមិនមែនឈួតវក់នឹងអាការកមិនការឡាយការแชร์នឹងទេអញ្ចឹងគ្រាន់តែខ្ញុំតែឡាយនៅលើរូបថតស្រីពេជ្រមួយហ្នឹងប្លុកខ្ញុំចោលហើយចោលថាខ្ញុំនឹងជា CPP ដែរសួរថាតើវាអយុត្តិធម៌សម្រាប់ខ្ញុំអត់
ខ្ញុំចង់សួរអញ្ចឹងឯងវាយុត្តិធម៌ឬអយុត្តិធម៌សម្រាប់ខ្ញុំបើអ្នកឯងមានគំនិតខ្សោយ EQ អញ្ចឹងប្រឡាក់ខ្ញុំ100ជាតិទៀតក៏ប្រឡាក់ចោះខ្ញុំអត់សោកស្ដាយទេហ្វេនរបៀបហ្នឹងខ្ញុំត្រូវការតែហ្វេនណាមានវិចារណញ្ញាណចេះពិចារណាឲ្យដឹងខុសត្រូវសោះខ្មៅឯងអ្នក CPP ជារឿងរបស់គេសិទ្ធិរបស់គេអញ្ចឹងយូរយូរទៅខ្មែរដែលកាន់គណៈបក3 4ហ្នឹងអ្នកនឹងឡើងយកគ្នាជាមិត្តជាភ័ក្រអីបានអស់ហ៎ជាសត្រូវអស់ហ៎អ្នកកាន់ CPP ហ្នឹងសត្រូវមួយ CPP ទៅសត្រូវមួយបកកដឹងសត្រូវមួយបកជួងសពគ្រប់ទាំងអស់តែយូរយូរហ្នឹងខ្មែរហ្នឹងវាឡើងមានការរួបរวมអស់ហ៎ហើយខ្ញុំចង់សួរអញ្ចឹងរាល់ថ្ងៃអ្នកណាខ្លះមកបំផ្លាញខ្មែរមិនមែនយួនមកបំផ្លាញខ្មែរទេយើងខ្មែរខ្លួនឯងហ្នឹងបំផ្លាញខ្មែរខ្លួនឯងណាយើងខ្មែរខ្លួនឯងហ្នឹងបំផ្លាញជាតិខ្លួនឯងអ្នកដែលចំណាញ់ណាយួនគេកើបចាំណាយកប្រយោជន៍ពីយើងឯងព្រោះឯខ្មែរវាផ្ទុះបែកគ្នាដូចក្របខ្សាច់ហ្នឹងរាល់ថ្ងៃនេះដូចខ្សាច់អញ្ចឹងជាយាមបាច់អង្កាមដាក់គ្នាជាយាមបៀមមិនមែនបៀមឈាមព្រោះដាក់គ្នាទេបៀមឈាមព្រោះដាក់គ្នាវាអត់មានស្អុយអាសោយអញ្ចឹងរាល់ថ្ងៃនឹងព្យាយាមបៀមអាចបៀមកំរងដើម្បីព្រោះដាក់គ្នាឲ្យគ្នាស្អុយណាសួរថាហ្នឹងឯងជាលទ្ធផលដែលអ្នកឯងខំធ្វើរយៈពេលជាង10ឆ្នាំហើយអួតថាខ្លួនឯងធ្វើដើម្បីជាតិស្នេហាជាតិហ្នឹងឯងត្រង់ចំណុចហ្នឹងឯងខ្ញុំអត់មើលឃើញថាអ្នកឯងធ្វើដើម្បីជាតិត្រង់ចំណុចណាទេចាហើយខ្ញុំចង់ប្រាប់បងប្អូនណាអញ្ចឹងរឿងនយោបាយបើយើងប្រឆាំងហ៊ុនសែនខ្ញុំតែខ្ញុំចង់ចិត្តថាខ្ញុំធ្វើនយោបាយពីព្រោះអីបងប្អូនមានដឹងពីទស្សនវិស័យរបស់ខ្ញុំទេហើយបងប្អូនត្រូវសួរខ្លួនឯងថាមូលហេតុអីបានបងប្អូនចូលឈឺឆ្អែតដឹងរឿងនយោបាយបងប្អូនមានដឹងពីខ្លួនឯងនៅច្បាស់នៅការដែលខ្ញុំចូលសម្រាប់ចាត់មកវិភាគនិយាយនៅក្នុងបញ្ហាសង្គមនៅក្នុងបណ្ដាញ Facebook ណាគឺខ្ញុំគិតថាសម្ដីរបស់ខ្ញុំចេញមកដើម្បីរិះគន់ចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលចា៎អញ្ចឹងអ្វីដែលខ្ញុំនិយាយគឺខ្ញុំនិយាយដើម្បីរិះគន់ស្ថាបនាអ្វីដែលចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលខ្ញុំនឹងនិយាយតែបើកន្លែងណាដែលជាចំណុចវិជ្ជមានរបស់រដ្ឋាភិបាលក៏យើងគួរតែទទួលយកដែរអញ្ចឹងខ្ញុំលើកឧទាហរណ៍មួយបងប្អូនមានចាំទេប្រហែលជាអត់ខ្ញុំអត់ចាំទេប្រហែលជាមួយឆ្នាំជាងមុនណាចាំមានព្រឹត្តិការណ៍មួយដែលមានពួកមន្ត្រីឬអុកញ៉ាដែលទៅបោះរបងនៅលើឆ្នេរខ្សាច់ឆ្នេរខ្សាច់សាធារណៈហ្មងបោះរបងធ្វើរបងឡើងដូចវិឡាស្គមស្កាយអញ្ចឹងណានៅលើឆ្នេរខ្សាច់សាធារណៈរដ្ឋសាធារណៈហើយពេលនោះគឺបណ្ដាញមហាជនទាំងអស់ចាប់ផ្ដើមផ្ទុះហ្មងពេញបណ្ដាញ Facebook Social Media ហ្នឹងពួកយើងនៅខាងក្រៅស្រុកក៏សែកពួកក្នុងស្រុកក៏សែកมันបាន24ម៉ោងឯងហ៊ុនសែនចេញប្រតិបត្តិការរុះរបងនឹងចេញដោយស្វ័យប្រវត្តិឈូសចោលខ្ទេចមកយប់ចាអញ្ចឹងខ្ញុំសប្បាយចិត្តណាស់នៅពេលដែលការប្រតិកម្មរបស់យើងធ្វើឲ្យហ៊ុនសែនធ្វើតាមសម្លេងពលរដ្ឋព្រោះអាហ្នឹងឯងវាគឺជាសេចក្តីត្រូវការគឺជាការចង់បានរបស់យើងប៉ុន្តែមានមនុស្សមួយចំនួននៅក្នុងអ្នកប្រជាធិបតេយ្យហ្នឹងឯងនៅក្នុងអ្នកដែលប្រឆាំងហ៊ុនសែនហ្នឹងឯងมันបានឲ្យ credit ហ្នឹងទៅហ៊ុនសែនទេបែរជាថាអឺបើក្រៅពីបាក់ពួកហ៊ុនសែនគ្មានអាណាហ៊ានធ្វើអញ្ចឹងឯងគេធ្វើអញ្ចឹងដើម្បីសំដែងល្ខោនដើម្បីចេះដើម្បីអញ្ចឹងអាហ្នឹងខ្ញុំចង់ថាវា too much ហើយអានេះគេថាប្រឆាំងដើម្បីឲ្យតែបានពាក្យថាប្រឆាំងมันថាខុសมันថាត្រូវมันថាគេឲ្យដុំពេជ្រឬដុំអាចគឺអ្វីដែលទាំងអស់នឹងរបស់ហ៊ុនសែនគឺអាចទាំងអស់
ហើយខ្ញុំសង្ស័យថាអ្នកឯងនិយាយរិះគន់គេនឹងរិះគន់ដើម្បីអីមិនមែនរិះគន់ដើម្បីស្ថាបនាទេអានោះខ្ញុំចង់ប្រាប់អញ្ចឹងចំណែកខ្ញុំវិញខ្ញុំឃើញព្រឹត្តិការណ៍បែបនេះខ្ញុំសប្បាយចិត្តណាខ្ញុំរហូតដល់ខ្ញុំចេញវីដេអូឃ្លីបមួយខ្ញុំថាខ្ញុំអរគុណទៅលោកហ៊ុនសែនដែលបានធ្វើទៅតាមសំណើរបស់ពលរដ្ឋចង់បាននេះគឺជាសេចក្តីចង់បានរបស់ខ្ញុំនេះគឺជាបំណងដែលខ្ញុំអង្គុយរិះគន់រដ្ឋាភិបាលចង់ឲ្យរដ្ឋាភិបាលហ្នឹងធ្វើតាមមិនធ្វើតាមដល់តាមយើងថុកថុកដូចកូនមួយទេចាជួនកាលចំណុចខ្លះផ្នែកខ្លះគាត់អត់បានដឹងទេមន្ត្រីក្របលពៅនៅក្រោមស្ថាប័ន CPP ហ្នឹងធ្វើអំពើពុករលួយចាបាក់ពួកនិយមអីចឹងទៅហើយគាត់មិនបានគ្រប់គ្រងគ្រប់ជ្រុងជ្រោយគាត់អត់បានដឹងអញ្ចឹងនៅពេលដែលគាត់បានដឹងនៅពេលដែលទទួលការផ្ទុះឡើងពី social media គាត់បានធ្វើតាមចាគាត់បានចេញប្រតិបត្តិការភ្លាមៗក្តៅក្តៅហើយយើងពេលដែលឃើញអញ្ចឹងហើយអរគុណគេមួយម៉ាត់ទៅថោកអីខ្ញុំមកបងប្អូនបើហ៊ុនសែនអត់រស់របងនឹងចាញ់ទេមិនដឹងថាប្រហែលឆ្នាំទៀតទេឆ្នេរនឹងត្រូវគេយកជាសៀសម្បត្តិសម្បត្តិឯកជនរបស់គេអញ្ចឹងគំថាឡាយគាត់ណាអរគុណមួយម៉ាត់អរគុណ100ម៉ាត់1000ម៉ាត់ក៏ខ្ញុំអរគុណដែរវាអត់មានអីថោកទេពីព្រោះវាបានមកជាសម្បត្តិរដ្ឋវិញវាបានមកជាសម្បត្តិរួមវិញអានឹងបានគេហៅថាយើងរិះគន់ដើម្បីស្ថាបនារដ្ឋាភិបាលយើងធ្វើដើម្បីជាតិយើងយើងធ្វើដើម្បីប្រទេសយើងហើយខ្ញុំឃើញអ្នកនយោបាយរាល់ថ្ងៃនេះហ៎អត់ទេអង្គុយព្យាយាមចាក់ដោតហ៊ុនសែនធ្វើយ៉ាងម៉េចឲ្យហ៊ុនសែនក្តៅបងប្អូនបើផ្នែកឡើងត្រូវរកយុទ្ធសាស្ត្រថាអញធ្វើម៉េចដើម្បីចាក់ហ៊ុនសែនឲ្យលោតណានៅពេលដែលហ៊ុនសែនក្តៅគឺសួរថាផលអវិជ្ជមាននឹងវាប៉ះពាល់ទៅលើអ្នកណាផលអវិជ្ជមាននឹងគឺវាប៉ះពាល់ទៅលើពលរដ្ឋខ្មែរនៅពេលដែលហ៊ុនសែនក្តៅគាត់ចាប់ពលរដ្ឋខ្មែរដាក់គុកដុតឲ្យគាត់ក្តៅពេលពលរដ្ឋពេលហ៊ុនសែនក្តៅគាត់ចាប់ពលរដ្ឋខ្មែរដាក់គុកនៅពេលដែលពលរដ្ឋខ្មែរដាក់គុកយើងខាតមួយណាខ្ញុំចង់ប្រាប់អញ្ចឹងពេលដែលពលហ៊ុនសែនក្តៅហ៊ុនសែនចាប់ពលរដ្ឋខ្មែរដាក់គុកយើងខាតមួយខាតអីជនពលរដ្ឋខ្មែរជាអ្នករងគ្រោះណាពលរដ្ឋខ្មែរជាអ្នករងគ្រោះហើយពេលពលរដ្ឋខ្មែរជាប់គុកយើងនៅខាងក្រៅស្រុកនាំគ្នាបកោប្រកាសគ្នាដើម្បីធ្វើនយោបាយដើម្បីធ្វើបាតកម្មឲ្យហ៊ុនសែនដោះលែងអាហ្នឹងយើងខាតមួយទៀតណាបងប្អូនខាតអីគេខាតសម្រាប់បងប្អូននៅខាងក្រៅស្រុកហ្នឹងខាតពេលវេលាខាតថវិកាដើម្បីប្រមូលផ្ដុំគ្នាធ្វើបាតកម្មទាមទារឲ្យហ៊ុនសែនដោះលែងចា៎តែសុទ្ធតែហ៊ុនសែនក៏ដោះលែងឯងក៏អត់ដោះលែងឯងព្រោះអីគាត់កំពុងតែក្តៅនឹងអាអ្នកដុតគាត់គាត់ក្តៅនឹងអាអ្នកដុតគាត់ហ៎ដល់ពេលអញ្ចឹងវាពីរចំណុចហ្នឹងគឺយើងខាតខាតហ្នឹងខាតសក្តានុពលរដ្ឋទាំងសងខាងខាតពលរដ្ឋក្នុងស្រុកចាប់គុកពលរដ្ឋខាងក្រៅខាតខំប្រឹងធ្វើបាតកម្មទាមទារឲ្យគេដោះលែងហើយគេយកសមត្ថផលហ្នឹងយកសមត្ថផលហ្នឹងយកទៅដាក់នៅប្តឹងអន្តរជាតិប្តឹងបរទេសថាណែអ្នកឯងឃើញទេរូបភាពនេះហ៊ុនសែនកំពុងតែធ្វើទុកបុកម្នេញពលរដ្ឋខ្មែររំលោភសិទ្ធិមនុស្សហ៊ុនសែនជាមនុស្សផ្ដាច់ការអញ្ចឹងអ្នកឯងត្រូវតែដាក់ទណ្ឌកម្មទៅលើប្រទេសកម្ពុជាខាតមួយទៀតដល់បងប្អូនខាតឯងខាត3ទេណាពេលដែលគេដាក់ទណ្ឌកម្មមិនមែនងាប់ហ៊ុនសែនទេហ៊ុនសែនអញមិនខ្វល់ហើយដាក់ទណ្ឌកម្មបងប្អូនឃើញចាក់ស្អាងទេ EBA បាត់លុយប្រមាណលានក៏អញមិនខ្វល់ដែរព្រោះអីហ៊ុនសែនមិនមែនអ្នកងាប់ណាអ្នកដែលងាប់នឹងគឺប្រជាពលរដ្ឋខ្មែរគឺប្រទេសខ្មែរ EBA គេដកចេញពីខ្មែរគេយកទៅឲ្យយួនគេឲ្យយកទៅឲ្យប្រទេសជិតខាងទៅអ្នកដែលចំណេញគឺបរទេសជិតខាងយើងឯណោះទេមិនមែន
មិនប្រទេសខ្មែរទេសួរថាតើនយោបាយដែលយើងធ្វើចាក់ឲ្យហ៊ុនសែនក្តៅដើម្បីបង្កើនប្រតិការហ្នឹងវាចំណេញស្អីខ្លះឥឡូវយកតើគិតទៅយកសម្ដីខ្ញុំតើគិតវាមានតែប្រជាពលរដ្ឋគេដតីទៅស្នើសុំបរទេសឲ្យតម្លាក់ជំនួយទៅឲ្យប្រទេសគេតែយើងធ្វើនយោបាយរាល់ថ្ងៃនេះគឺយើងធ្វើនយោបាយទៅប្តឹងបរទេសឲ្យដាក់សម្ពាធដើម្បីផ្ដាច់ជំនួយទៅក្នុងប្រទេសកម្ពុជាសួរថាពេលដែលផ្ដាច់ជំនួយហ្នឹងអ្នកណាដែលវេទនាប្រជាជនខ្មែរមែនទេហ៎ពលរដ្ឋខ្មែរមែនទេដែលវេទនាមែនហ៊ុនសែនវេទនាទេណាកុំច្រឡំណាហ៊ុនសែនលួយគាត់ចាយ7ចំនួនតំណពូជគាត់ទៀតក៏គាត់ចាយមិនអស់ដែរដាក់តនកម្មអីដាក់ទៅអញមិនខ្វល់ទេហើយមិនអោយអញហោះចេញក្រៅស្រុកអញមិនខ្វល់អញនៅក្នុងស្រុកខ្មែរអញមានតខ្វល់អីអញមានលួយចាយអញជាស្ដាច់អញដេកក្នុងវិមានស្កឹមស្កាយអញខ្វល់អីតែអ្នកដែលរងគ្រោះអ្នកដែលកើតទុកអ្នកដែលជួបវិបត្តិសេដ្ឋកិច្ចហ្នឹងមានណាពលរដ្ឋខ្មែរចឹងសួរថាតើនយោបាយដែលអ្នកឯងធ្វើរាល់ថ្ងៃហ្នឹងចំណេញប៉ុណ្ណាយកទៅពិចារណាទៅណាហ្នឹងខ្ញុំចង់ជម្រាបអញ្ចឹងថាខ្ញុំមិននិយាយឲ្យអស់ទេបើខ្ញុំនិយាយឲ្យអស់ហ្នឹងគេមកថាខ្ញុំហ្នឹងឯងត្រូវហ៊ុនសែនលៀងខួរក្បាលហើយត្រូវហ៊ុនសែនទិញក្បាលប៉ុន្តែនេះជាគំនិតដែលខ្ញុំគិតឃើញដល់ខ្លួនឯងឯងហើយខ្ញុំឲ្យបងប្អូនពលរដ្ឋទាំងអស់យកទៅគិតតាមខ្ញុំទៅថានយោបាយដែលយើងចាក់ហ៊ុនសែនឲ្យលោតឲ្យក្តៅឲ្យចាប់ចងពលរដ្ឋនេះមែនពេលដែលហ៊ុនសែនគាត់លោតគាត់ចាប់ពលរដ្ឋចងគាត់អីហ្នឹងយើងខាងក្រៅស្រុកហ្នឹងយើងក្តៅក្រហាយយើងឈឺចាប់នៅពេលដែលឃើញហ៊ុនសែនធ្វើទង្វើអស់ហ្នឹងលើប្រជាពលរដ្ឋខ្មែរណាយើងឈឺចាប់យើងស្អប់របបហ្នឹងយើងស្អប់ហ៊ុនសែនព្រោះយើងឃើញថាគេចាប់ខ្មែរដាក់គុកប៉ុន្តែគំភ្លេចថាមុននឹងគេចាប់ដាក់ខ្មែរដាក់គុកហ្នឹងយើងធ្វើអីខ្លះឲ្យហ៊ុនសែនចាប់ខ្មែរដាក់គុកយើងធ្វើអីខ្លះឲ្យហ៊ុនសែនខឹងវាចឹងឯងអញ្ចឹងដូចត្រឡប់ទៅរឿងខាអេសអេតារាខាន់ហ្នឹងវិញពេលដែលសំសខាជេតារាខាន់ហ្នឹងឯងត្រឡប់មកវាយអ្នកឯងណាពេលដែលត្រឡប់ទៅជេចោតតាកឹមសំសខានឹងជេត្រឡប់មកជេអ្នកប្រជាធិបតេយ្យខ្ញុំក៏ជេអ្នកប្រជាធិបតេយ្យដែរប៉ុន្តែมันបានឃើញសំសខានឹងត្រឡប់មកជេខ្ញុំឯងហើយបើសំសខាមិនត្រឡប់មកជេខ្ញុំវល់ថាខ្ញុំហើយនឹងសំសខានឹងតំណាក់តំណងចារកម្មជាមួយគ្នាប៉ះពួកគ្នាទៀតតែមូលហេតុអីបានគេមិនមកជេខ្ញុំពីព្រោះខ្ញុំមិនប៉ះពាល់គេបើខ្ញុំជាអ្នកវិភាគគឺខ្ញុំត្រូវតែវិភាគនៅលើភាពត្រឹមត្រូវនឹងយុត្តិធម៌គឺខ្ញុំយកសូហ្វីហើយនឹងសុខាអសំសខានឹងមកដាក់នៅលើជ្រុញអង្គន់ឲ្យដូចគ្នាអញ្ចឹងមិនមែនអង្គន់តែមួយអង្គន់ឲ្យដូចគ្នាអង្គន់ទាំងពីរអ្នកហ្នឹងទៅអាហ្នឹងបានគេហៅថាយើងនឹងជាអ្នកយុត្តិធម៌អ្នកលទ្ធិប្រជាធិបតេយ្យហើយបើយើងយកតែសំសខាមកអង្គន់ហើយទាំងសំសខាគាត់ត្រឡប់ទៅបកត្រឡប់ទៅជេរវិញតាមថាខ្លួនឯងនឹងជាអ្នកប្រជាធិបតេយ្យសំសខាជាអ្នកលក់ខ្លួនឲ្យគេលក់ក្បាលឲ្យគេត្រឡប់មកជេរខ្លួនឯងជាអ្នកប្រជាធិបតេយ្យតាំងខ្លួនជាអ្នកប្រជាធិបតេយ្យតាំងខ្លួនខ្លួនឯងជាអ្នកប្រជាធិបតេយ្យប៉ុន្តែប្រជាធិបតេយ្យបែបនេះកុំឲ្យខូចដល់ឈ្មោះអ្នកប្រជាធិបតេយ្យដល់តែទៀតគេអត់មានជាអ្នកប្រជាធិបតេយ្យដឹកញីប្រស៊ីឈ្មោះនាំក្នុងចេញក្រៅដើម្បីឲ្យមនុស្សឆ្លុះគ្នាទេ No សំដីនឹងធ្វើឲ្យថោកទាបដល់អ្នកប្រជាធិបតេយ្យដល់តែទៀតខ្ញុំអត់គ្រប់គ្រងទេបងតារាខាន់នឹងខ្ញុំនិយាយអញ្ចឹងវាជារឿងបកគលរបស់បងឯងរវាងសំសខាបងឯងធ្វើអីបងឯងទទួលនឹងហើយពេលសំសខាត្រឡប់ទៅជេរអ្នកប្រជាធិបតេយ្យលើកឡើងថាអូជេរអ្នកប្រជាធិបតេយ្យហ្នឹងណាជេរលោកសំរងស៊ីជេរមួងសុខហួរជេរស្អីស្អីទៅឬក៏ខ្ញុំក៏ក្នុងនាមខ្ញុំក៏ជាអ្នកប្រជាធិបតេយ្យមួយដែរប៉ុន្តែបើខ្ញុំជាអ្នកអេកអូចយករឿងសំសខាយករឿងសូហ្វីមកញ៉ៃញ៉ៃដឹកញីប្រស៊ីឈ្មោះដោយបងឯងកំពុងធ្វើខ្ញុំចែកឆ្ងល់បងឯងខ្ញុំហត់ហ្នឹងបងខ្ញុំឃើញបើខ្ញុំជាបងឯងវិញខ្ញុំហត់ជំនួសបងឯងខំកាត់វីដេអូសខាទៅផុសផងខំចូលទៅខមមិនប្រាប់គេផងណែណែខ្លាចគេមិនដឹងរឿងថាសខានឹងលក់ក្បាលឲ្យហ៊ុនសែនបើខ្ញុំជាបងឯងខ្ញុំហត់ណាហើយបើសខាតបតជេរប្រចោទៅបងឯងវិញកុំឲ្យអន់ចិត្តនឹងគេថាគេត្រឡប់ទៅជេរអ្នកប្រជាធិបតេយ្យមិនទេ
យើងទៅជេរគេមុនយើងទៅប៉ះផ្ទាល់គេមុនបើយើងចង់ថាខ្លួនឯងជាអ្នកយុត្តិធម៌អ្នកប្រជាធិបតេយ្យត្រូវចាប់អ្នកទាំងពីរនឹងមកដាក់លើជ្រុញអង្គនឲ្យបានស្មើគ្នាហ្នឹងហើយអង្គនឹងបានស្មើគ្នាទៅហើយអូនសូហ្វីដែលគាត់ថាអូនសូហ្វីចូលមែនអូនសូហ្វីចូលមែនតែអូនសូហ្វីមិនបានត្រឡប់មកជេរក្បាលអ្នកប្រជាធិបតេយ្យទេជេរក្បាលអ្នកប្រជាធិបតេយ្យអីបើក្បាលអ្នកប្រជាធិបតេយ្យដូចបងឯងនឹងខំប្រឹងវិចខ្ចប់សូហ្វីសងប់ហ្នឹងខំប្រឹងដាក់កញ្ឆែងលាងឲ្យស្អាតហ្នឹងសាអូនសូហ្វីទទួលរងគ្រោះគាត់ជាស្រីមេម៉ាយទុនជ្រាយទុនខ្សោយទុនអីហ៎ទុនផ្លោកស្អីណាអញ្ចឹងបានថាខ្ញុំចង់និយាយអញ្ចឹងក្នុងថ្ងៃហ្នឹងដែលខ្ញុំចង់ចាញ់បបោះស្រ័យហ្នឹងគឺបោះស្រ័យអញ្ចឹងថាកុំអោយព្យាយាមរុញខ្ញុំមិនបាច់ចាំរុញខ្ញុំមិនបាច់សង្ស័យមិនបាច់លៀបពណ៌ខ្ញុំទេបើខ្ញុំចង់ទៅវាជាសេរីភាពរបស់ខ្ញុំខ្ញុំមិនអត់មានកង់ត្រាជាមួយអ្នកណាទេរហងថ្ងៃនេះនោះចាបើខ្ញុំគិតថាខ្ញុំទៅចូលជាមួយ CPP ខ្ញុំមានផលចំណេញមិនផលហើយខ្ញុំខកពីលលោផ្សេងទៀតបើខ្ញុំចូលទៅក្នុង CPP ខ្ញុំមិនមែនមានផលចំណេញសម្រាប់តែយកលុយមកឲ្យដីស៊ីឲ្យគេបោះក្រវ៉ាត់ចោលទៅក្នុងធុងសង្ហាមទេបើខ្ញុំចូលទៅក្នុង CPP ខ្ញុំមានផលចំណេញដើម្បីខ្លួនឯងផងដើម្បីជាតិផងនឹងបានខ្ញុំចូលតែបើខ្ញុំចូលទៅក្នុង CPP គ្រាន់តែចូលដើម្បីលុយមកចិញ្ចឹមខ្លួនឯងមកបំពេញសេចក្តីត្រូវការរបស់ខ្លួនឯងហើយអត់មានបានផលអីចំណេញដល់ជាតិទាំងអស់ហ่ะខ្ញុំគ្រាន់តែជាសម្រាមហើយក៏គ្រាន់តែជាលលោកដល់អ្នកដូចអ្នកដតៃទៀតដូចគ្នាដែរអញ្ចឹងដោយសខាសមកខ្ញុំដឹងឬក៏ថាគាត់មានហេតុផលរបស់គាត់នៅពេលដែលគាត់ចូលនឹងគាត់មានការដោះដូរគាត់មានការដោះដូរនឹងដីធ្លីពលរដ្ឋដែលស្អីទេមើលខ្លួនគាត់ទៅខ្ញុំមិនសូវដឹងទេព្រោះខ្ញុំទៅតែដឹងក្រោយៗមកទេពេលគេផ្ទុះសាច់រឿងនោះខ្ញុំចែកព្យាយាមតាមដានតែងទួចទៅហើយខ្ញុំវិញដូចគ្នាដែរបើសិនជា CPP ទិញខ្ញុំទៅខ្ញុំនិយាយចឹងណាខ្ញុំមានការដោះដូរនឹងអ្វីមួយដែលតាក់ទងនឹងចំណេញដល់ជាតិខ្ញុំអត់ស្គួតថាខ្ញុំមិនទៅទេខ្ញុំទៅចង់បងប្អូនជេរអីជេរចុះមិនមែនខ្ញុំលក់ក្បាលដើម្បីលុយខ្លួនឯងទេឥឡូវទៅហៅថាបើហ៊ុនសែនចរចាជាមួយខ្ញុំណាខ្ញុំមិនមែនឲ្យតម្លៃខ្លួនឯងទេប៉ុន្តែបើសិនជាខ្ញុំទៅCPP ខ្ញុំនឹងមានការថាចរចាឥឡូវសម្ដេចបើខ្ញុំចង់ទៅ CPP អូខេតែសម្ដេចដោះលែងអ្នកទោសដែលប្រមាណអ្នកដែលសម្ដេចចាប់ខ្លួនសម្ដេចចាប់ខ្លួនអ្នកទោសប្រមាណអ្នកក៏អ្នកទោស CLV ហ្នឹងប្រមាណជិត100អ្នកឯង50 60អ្នកជិត100អ្នកហ្នឹងចេញមកវិញមកខ្ញុំនឹងដោះដូរចូលទៅក្នុង CPP វិញណាខ្ញុំទៅខ្ញុំនឹងទៅប៉ុន្តែបើទៅគ្រាន់តែបានលុយ10000 20000មក30000មកហើយឲ្យគេជេរស្អុយលលួយពេញ Facebook ខ្ញុំមិនទៅទេពីព្រោះលុយ10000 20000 30000 40000 50000 60000 100000នេះมันស្មើនឹងតម្លៃដែលខ្ញុំអង្គុយ live វីដេអូអស់រយៈពេល10ឆ្នាំមកទេខ្ញុំមិនទៅឲ្យបងប្អូនមកជេរមកបច្ចោខ្ញុំមកដាក់ទំនាយខ្ញុំទេណាខ្ញុំចង់ប្រាប់អញ្ចឹងបើទៅមានការដោះដូរដើម្បីដោះលែងនឹងសេរីភាពរបស់ប្រពលរដ្ឋខ្មែរអូខេខ្ញុំទៅជីវិតខ្ញុំមួយដើម្បីប្រយោជន៍បងប្អូនពលរដ្ឋខ្មែរជាប់គុករងគ្រោះរាប់រយអ្នករឿងអីដែលខ្ញុំមិនដោះចាខ្ញុំដោះនឹងខ្ញុំចង់និយាយអញ្ចឹងចង់បងប្អូនអង្គុយជេរប្រជាខ្ញុំបងប្អូនទូរ៉ែកយកខ្លួនឯងទៅពីព្រោះខ្ញុំដោះនឹងសេរីភាពរបស់ពលរដ្ឋដែលជាប់គុកដែលជាប់ពន្ធនាគារខ្ញុំដោះតើមានអីមានអីប្រប៉ាចានឹងខ្ញុំចង់ប្រាប់អញ្ចឹងព្រោះខ្ញុំដោះនឹងខ្ញុំគ្មានយកអីទៅដោះទេគឺខ្ញុំយក personal របស់ខ្ញុំយកទៅដោះដោះជាមួយនឹងសេរីភាពរបស់ពលរដ្ឋដែលជាប់ពន្ធនាគារហើយខ្ញុំខុសដែរខ្ញុំធ្វើដើម្បីពួកគាត់សោះនឹងខ្ញុំខុសដែរអានឹងខ្ញុំឧទាហរណ៍ទេណាខ្ញុំមិនមែនគ្រាន់តែថាអូចង់ចូលទៅក្នុងគណៈបកប្រជាជនដើម្បីដោះទៅលេងស្រុកខ្មែរពេលទៅដល់ស្រុកខ្មែរមានគេទៅទទួលនៅពលានយន្តហោះមានគេ
ប៉ាវទៅស៊ីចាយនៅរេស្តូរ៉ង់ដូចលលកកន្លងមកហ្នឹងមិនមែនជាខ្ញុំទេបើខ្ញុំចង់អញ្ចឹងខ្ញុំទៅតាំងពីឆ្នាំ2000ប្រហែលតាំងពីខ្ញុំនៅកាណាដាមិនខ្វះទេអ្នកអូទាញខ្ញុំនោះណាមិនខ្វះទេអ្នកអូទាញខ្ញុំនោះប៉ុន្តែខ្ញុំមានហូបហើយរេស្តូរ៉ង់ខ្ញុំធ្លាប់ចូលស៊ីគ្រប់កន្លែងហើយណាស៊ីឡង់ហល់ស៊ីឡង់បបោរួចអស់ហើយខ្ញុំអត់ត្រូវការអស់ហ្នឹងទៀតទេចាប៉ុន្តែបើខ្ញុំចោះចូលដើម្បីមានការដោះដូរដើម្បីមានប្រយោជន៍ដើម្បីមានប្រយោជន៍ដល់ពលរដ្ឋឧទាហរណ៍ថាឥឡូវខ្ញុំចោះចូលជាមួយហ៊ុនសែនដើម្បីដោះដូរយកសេរីភាពរបស់ពលរដ្ឋដែលគាត់ជាប់ពន្ធនាគារបើលោកហ៊ុនសែនព្រមខ្ញុំព្រមដោះដូរចាខ្ញុំព្រមចោះចូលគណៈបក CPP ទៅវាមានអីខ្លះអូស្មានតឡានបុកគ្នាហើយខ្ញុំថ្ងៃនេះខ្ញុំក៏ចង់ផ្សព្វផ្សាយព័ត៌មានដែរសម្រាប់បងប្អូនទាំងអស់ដែលទន្ទឹងរង់ចាំនឹងការធ្វើបកម្ម CLV ដែលទាមទារឲ្យរដ្ឋាភិបាលដកចេញពីគម្រោងដែលដកគម្រោង CLV ចេញពីកម្ពុជាចាពួកខ្ញុំរៀបចំធ្វើបកម្មជារៀងរាល់ខែណារៀបចំធ្វើបកម្មជារៀងរាល់ខែអញ្ចឹងមកខ្ញុំចង់ជម្រាបថាបងប្អូនមួយចំនួនចាអូឥឡូវមកមកឃើញខ្ញុំមិនចេញ Live Facebookចាឃើញខ្ញុំមិនទៅបដកម្មគិតថាខ្ញុំលក់ខ្លួនលក់ក្បាលណាមែនទេខ្ញុំនៅធ្វើការឧទាហរណ៍ដូចពាក់ព័ន្ធនឹងរឿង CLV នេះបើខ្ញុំមិនជាអ្នកដឹកនាំធ្វើ CLV ទេគ្មានបដកម្ម CLV ទេនៅក្នុងទីក្រុងឡង់បិចនេះចាហើយមិនត្រឹមតែប៉ុណ្្នឹងទេខ្ញុំក៏ធ្វើកិច្ចការងារចូលរួមជាមួយពលរដ្ឋនៅក្នុងទីក្រុងឡង់បិចនឹងដើម្បីទាមទាររឿងខ្លោងទ្វារ1លានដុល្លារនឹងមិនទាន់ដោះស្រាយចេញដូចគ្នាដែរនឹងសិតតែកិច្ចការទីទៀតដល់ម៉ោងប្រជុំហើយម៉ោង7នេះដល់ម៉ោងប្រជុំហើយចាមានរឿងរ៉ាវច្រើនណាស់ដែលខ្ញុំត្រូវធ្វើពីព្រោះបញ្ហាមករវល់ខ្វល់ខ្វាយនឹងរឿងសង្គមជាតិទៀតហើយខ្ញុំមានពេលណាតែអង្គុយស៊ីត្រាវតែអង្គុយយកវីដេអូគេតកាត់ដើម្បីឲ្យគេជេរគេបញ្ចោខ្ញុំខ្ញុំអត់មានពេលដោយបងតារាខានអញទេចាសសូមអធិស្ឋានបងប្អូនចាដោយសារគេខលចូលចាចាអញ្ចឹងពាក់ព័ន្ធនឹងបាតកម្ម CLV ចាគឺយើងធ្វើជារៀងរាល់ខែហើយក៏មានបងប្អូនទន្ទឹងរង់ចាំមើលថាតើខែ11នេះហេតុអីអត់ឃើញមានដំណឹងចាក្នុងការដែលធ្វើបាតកម្ម CLV ខ្ញុំសូមជម្រាបជូនបងប្អូនថាដោយសារពួកយើងរវល់ខែ11នេះរវល់ដោយថាអត់មានការបោះឆ្នោតផងចាបោះឆ្នោតឬប្រធានាធិបតីអាមេរិកកាំងហ្នឹងក៏មានបងប្អូនយើងមួយចំនួនហ្នឹងគាត់ធ្វើគាត់ចូលរួមក្នុងការធ្វើការឃោសនាបោះឆ្នោតហ្នឹងដែរហើយរវល់ពាក់ព័ន្ធនឹងរឿងខ្លាំងទ្វានឹងផងអីផងអញ្ចឹងទៅក៏យើងអត់មានពេលធ្វើខែ11នេះហើយយើងរង់ចាំមើលសភាពការថាតើរដ្ឋាភិបាលនឹងមានដំណោះស្រាយយ៉ាងម៉េចហើយហើយខែ12ទៀតគឺដល់ពេលដែលយើងត្រៀមខ្លួនសបាយរីករាយនឹងបុណ្យគ្រីស្មាស់ផងហើយនឹងបុណ្យឆ្លងឆ្នាំផងដូច្នេះហើយអាចចង់ដាច់ខែដល់ខែ1ខែ11ហើយខែ12នេះគឺយើងឆាចោលសិនយើងអត់មានធ្វើអីទាំងអស់យើងសម្រាកចាយើងសម្រាកសិនហើយបើតាមខ្ញុំដឹងព័ត៌មានខ្ញុំឮថារដ្ឋាភិបាលកំពុងតែមានគម្រោងដោះស្រាយដកខ្លួនចេញពីតំបន់ CLV នេះហើយហើយគេនឹងសម្រេចជាមួយនឹងសភីហើយនឹងព្រះមហាក្សត្ររងចាំមើលព្រះមហាក្សត្រប្រថាប់ត្រាមើលចាតើតំណោះស្រាយគេនឹងបានយ៉ាងម៉េចព្រោះគេព្យាយាមដោះស្រាយជូនប្រជាពលរដ្ឋហើយអញ្ចឹងយើងរងចាំមើលគេបន្តិចសិនទៅវាអត់ទាន់ too late ទេបងប្អូនណាចាអញ្ចឹងបងប្អូនរងចាំបន្តិចទៅហើយពាក់ព័ន្ធនឹងបញ្ហាខ្លាំងទ្វារទៀតខ្ញុំសូមផ្សព្វផ្សាយទៅដល់បងប្អូនពលរដ្ឋចាអរគុណច្រើនសម្រាប់បងប្អូនពលរដ្ឋដែលមានចំណឿចិត្តចាទំនុកចិត្តមកឲ្យខ្ញុំអាចធ្វើកិច្ចការងារចូលរួមធ្វើកិច្ចការងារ
ជំនួសបងប្អូនចាខ្លងទ្វារហ្នឹងគឺយើងបានទៅសុំការសុំញាត់គ្រប់គ្រងពីបងប្អូនពលរដ្ឋនៅក្នុងសហគមន៍ហ្នឹងបានចំនួន500ញាត់ដែរចាដែលសង្ហេនៅលើក្រដាស់ហ្នឹងណា500ញាត់ដែរហើយយើងកំពុងតែធ្វើកិច្ចការងារតាក់ទងជាមួយនឹងCambodia Town ហើយនៅតាក់ទងជាមួយនឹងចៅសង្កាត់លេខ6លោកស្រីស៊ូលីសារ៉ូប៉ុន្តែយើងអត់មានការឆ្លើយតបមកទេចាយើងអត់មានការឆ្លើយតបមកទេហើយយើងឲ្យឱកាសគាត់មួយអាទិត្យទៀតចាមួយអាទិត្យទៀតបើគាត់អត់មានការឆ្លើយតបនឹងមានដំណោះស្រាយនៅក្នុងសហគមន៍ព្រោះយើងសូមជួបគាត់រវាង Cambodia Town ហើយនឹងលោកស្រីស៊ូលីសារ៉ូដែលជាចៅសង្កាត់លេខ6ហ្នឹងយើងសូមជួបគាត់ដើម្បីរកដំណោះស្រាយឲ្យពលរដ្ឋនៅក្នុងសហគមន៍ដែលបោះឆ្នោតឲ្យគាត់ចាបោះឆ្នោតឲ្យគាត់នឹងបានថាបោះឆ្នោតឲ្យស៊ូលីសារ៉ូហ្នឹងដែលជាចៅសង្កាត់លេខ6ហ្នឹងចាអញ្ចឹងយើងសូមជួបគាត់ដើម្បីមានដំណោះស្រាយហ្នឹងប៉ុន្តែយើងបានមកអាទិត្យហើយយើងអត់ទាន់ឃើញថាមានការឆ្លើយតបពីគាត់នៅឡើយទេចាអាទិត្យទី2ចាឥឡូវនឹងឃើញថាខាងជីវស្តាដូចជាលេខារបស់គាត់នឹងបានផ្ញើអ៊ីមែលត្រឡប់មកវិញហើយពាក់ព័ន្ធនឹងរឿងខ្លោងទ្វារនេះគឺអត់មានគាត់ប្រាប់ថាអត់មានពាក់ព័ន្ធអីជាមួយនឹងលោកស្រីស៊ូលីសារ៉ូទេគឺពាក់ព័ន្ធតែនឹងជាមួយនឹងស្ថាប័ន Cambodia Town ដែលគាត់ទទួលបន្ទុកខ្លោងទ្វារនឹងប៉ុន្តែពួកយើងបានជាអញ្ជើញលោកស្រីស៊ូលីសារ៉ូចូលមករកដំណោះស្រាយនេះគឺក្នុងនាមគាត់ជាចៅសង្កាត់ទី6នៅពេលដែលមនុស្សនៅក្នុងសហគមន៍មានបញ្ហាគាត់ត្រូវតែមកធ្វើជាគណៈកម្មការកណ្ដាលដើម្បីរកដំណោះស្រាយជូនពលរដ្ឋដូចគ្នាដែរអញ្ចឹងឥឡូវនេះឃើញគេជូនដំណឹងមកហើយថាលោកស្រីស៊ូលីសារ៉ូអត់មានទំនាក់ទំនងជាមួយនឹងកិច្ចការងារខ្លោងទ្វារនេះទេអញ្ចឹងយើងពួកខ្ញុំនឹងប្រជុំដើម្បីរកយុទ្ធសាស្ត្របន្តទៀតថាតើយើងត្រូវធ្វើអ្វីបន្តប៉ុន្តែ80ទៅ90%យុទ្ធសាស្ត្របន្តគឺយើងនឹងអញ្ជើញបងប្អូនពលរដ្ឋទាំងអស់ចាបើលោកស្រីស៊ូលីសារ៉ូមិនព្រមមកមានចំនួនដើម្បីធ្វើការដោះស្រាយជាមួយយើងយើងនឹងអញ្ជើញអំពាវនាវដល់ពលរដ្ឋទាំងអស់ហ្នឹងហើយកាន់ញាត់ទាំង500សំឡេងហ្នឹងទៅដល់ស៊ីរីហលឡងបិចតែម្ដងទៅដល់ស៊ីរីឡងបិចដើម្បីជួបចង្វាយក្រុងជួបស៊ូលីសារ៉ូជាផ្លូវការនៅក្នុងសាលាក្រុងឡងបិចតែម្ដងអញ្ចឹងខ្ញុំសូមជម្រាបដល់បងប្អូនពូមីងយាយតាទាំងអស់ដែលចង់ដឹងពីព័ត៌មានទាំងពីរនេះគឺព័ត៌មានដែលតាក់ទងនឹងធ្វើបាតកម្ម CLV ហើយនឹងព័ត៌មានដែលតាក់ទងនឹងបញ្ហាខ្លោងទ្វារ1លានដុល្លារដែលគេផ្ដល់ឲ្យសហគមន៍ខ្មែរដើម្បីធ្វើខ្លោងទ្វារតំណាងឲ្យទីក្រុងខ្មែរចាអញ្ចឹងខ្ញុំសូមធ្វើការបកស្រាយប៉ុណ្្នឹងឯងចាប៉ុន្តែបន្តិចទៀតពួកយើងនឹងមានការប្រជុំមួយនៅម៉ោង7ហ្នឹងចង់ដឹងថាក្រោយពេលដែលយើងទទួលបានការឆ្លើយតបពីជីវស្តាជាដូចជាលេខារបស់ស៊ូលីត្រឡប់មកវិញហើយតើយើងនឹងមានយុទ្ធសាស្ត្រអ្វីធ្វើបន្តទៅទៀតហើយខ្ញុំនឹងជូនដំណឹងបងប្អូនបន្តទៅទៀតពាក់ព័ន្ធនឹងរឿងខ្លោងទ្វារចាពីព្រោះឥឡូវរឿងបាតកម្ម CLV ហ្នឹងខ្ញុំជូនដំណឹងបងប្អូនឲ្យរងចាំមើលរដ្ឋាភិបាលចាមានដំណោះស្រាយអីប៉ុន្តែបើតាមខ្ញុំឮដំណឹងថាសភាគេនឹងមានចេញការអនុម័តនៅក្នុងថ្ងៃហ្នឹងហើយគេនឹងបថាប់ត្រាពីព្រះមហាក្សត្រចាយើងចាំមើលក្រដាស់ស្នាមរបស់គេសិនពេលគេចេញមកហ្នឹងយ៉ាងម៉េចទៅយើងគិតពីយុទ្ធសាស្ត្រជំហានបន្តបន្ទាប់ទៅទៀតថាយើងត្រូវធ្វើឬក៏យើងត្រូវឈប់ធ្វើឬក៏យ៉ាងម៉េចណាខ្ញុំអត់ទាន់ដឹងលទ្ធផលទេអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនរងចាំស្ដាប់លទ្ធផលទាំងអស់គ្នាសិនចាហ្នឹងហើយខ្ញុំឃើញឥឡូវឆ្លោះគ្នារហូតមិនដឹងយ៉ាងណាទេបងចាកុំយកចិត្តទុកដាក់ជាមួយអ្នកនឹងអស់ទាំងអស់ហ្នឹងប៉ុន្តែខ្ញុំថាមិនយកចិត្តទុកដាក់តែខ្ញុំក៏ធុញទ្រាន់ដែរត
ាំងខ្លួនខ្លួនឯងជាអ្នកនយោបាយតាំងខ្លួនខ្លួនឯងជាអ្នកប្រជាធិបតេយ្យគួរតែផ្សព្វផ្សាយអ្វីដែលល្អអ្វីដែលចំណេញមិនមែនយករឿងអត់ប្រយោជន៍នឹងយកមកនិយាយទៀតទេឈប់បានឈប់ទៅគេយកលុយទៅដេកស៊ីហួចហើយគេលាទៅស្ដាប់ធម៌គេលាទៅអីហើយឲ្យគេទៅបួសឲ្យគេទៅបានកាន់សុគតិភពចុះយើងកុំយករឿងគេមកអត្ថាធិប្បាយទៀតហើយរឿងបោះសខានឹងគាត់ធ្វើអីឲ្យគាត់ធ្វើជារឿងរបស់គាត់ទៅគាត់មិនមែនជាមនុស្សនៅក្នុងស្ថាប័នរបស់បកណាទេគាត់ជាជីវិត freedom របស់គាត់គាត់ឯករាជ្យគាត់ធ្វើអីធ្វើទៅគាត់យកលុយពីហ៊ុនសែនក៏យកទៅគាត់គ្មានសមត្ថភាពអីទៅចូលរួមសញ្ញេកាត់ដីកាត់កោះត្រល់កាត់កោះនេះកោះនោះបំផ្លាញជាតិជាមួយហ៊ុនសែនទេអាហោសិកម្មឲ្យគាត់រៀងខ្លួនទៅណាហ្នឹងហើយបានប្រយោជន៍អីឆ្លុះគ្នានោះខ្ញុំចង់និយាយអញ្ចឹងចង់អ្នកឯងជេរបចោលគ្នាតោះងាប់ទៀតក៏វាអត់មានផលអីចំណេញដែរខំស្រែកនិយាយរឿងជាតិហ្នឹងអូខេកុំភ្លេចលុយដែលគេឲ្យអ្នកដែលគេទិញបានមកពីលួចប្លន់ជាតិលួចប្លន់រាសលុយដែលគេយកទៅទិញគឺលុយឈាមអឺបងចន្ទធីជ្រោយគ្រីស្តាលុយហ្នឹងយើងមិនខ្វល់ថាយកពីណាមកទេណាបើគាត់យកបើលោកហ៊ុនសែនយកលុយហ្នឹងមកទិញសំសខាលុយបំផ្លាញជាតិលុយអីក៏ដោយចាយទៅជាជាងយកលុយហ្នឹងទៅឲ្យអ្នកដតីចាយយ៉ាងហើយណាក៏សំសខាគាត់បានជាប់គុក4ឆ្នាំនោះរួចមកដែរណាហ្នឹងហើយយកទៅដោះដូរនឹងសេរីភាពរបស់គាត់ទៅហើយដូចអ្នកខ្លះថានិយាយថាសំសខាជាចារកម្មរបស់ហ៊ុនសែនតាំងពីនៅក្នុងគុកចឹងឯងចឹងមិនទៅជាប់គុក4 5ឆ្នាំដើម្បីធ្វើចារកម្មឲ្យហ៊ុនសែនទៅចឹងហ៎តែខ្ញុំនិយាយទៅវាចេះថាខ្ញុំនឹងកាន់ជើងសំសខានឹងទៀតប៉ុន្តែវាអត់ make sense បងប្អូនវាអត់ make sense ហើយសំសខាគាត់មិនដែលធ្វើកិច្ចការអីក្នុងគណៈបកគាត់មិនដែលមានគាត់អត់ដែលមានស្អីគេហៅថាអាចកំបាំងផ្ទៃក្នុងបកយកមកសម្រាប់យកទៅលក់ឲ្យហ៊ុនសែនទេបើដូចខ្ញុំអាចមានអាចកំបាំងផ្ទៃក្នុងបកព្រោះខ្ញុំធ្លាប់ធ្វើការនៅក្នុងបកណាដោយសំសខានឹងគាត់គ្មានអាចកំបាំងអីនៅក្នុងបកគាត់មិនមែនជាមនុស្សរបស់បកគាត់មិនដែលធ្វើការឲ្យបកហ្នឹងហើយចុះខ្វល់ខ្វាយអីម៉េះនេះខ្ញុំអត់កាន់ជើងទេគាត់គ្មានអាចកំបាំងអីនៅក្នុងគណៈបកគាត់មិនដែលធ្វើការអីក្នុងគណៈបកហ៊ុនសែនទិញគាត់យកទៅធ្វើអីធ្វើទៅឲ្យតែហ៊ុនសែនមានលុយទិញគាត់ឲ្យគាត់មានលុយចាយទៅខ្វល់ខ្វាយអីម៉េះហើយបើលុយនឹងលុយលក់ឈាមលុយស្អីស្អីគេយកមកឲ្យចាយទៅទេតាមិនបងសខាទៅបញ្ជាឲ្យហ៊ុនសែនណាលពូឯងត្រូវលក់ដីនេះកន្លែងនេះទៅលក់ដីលក់កោះត្រាល់នោះមួយខ្ញុំដើម្បីយកលុយលក់កោះត្រាល់នឹងមកឲ្យខ្ញុំចាយណាលុយរបស់គេបានមកហ្នឹងបើគេមិនឲ្យសំសខាចាយក៏គេយកទៅឲ្យអ្នកផ្សេងចាយដែរណាហ្នឹងហើយខ្ញុំឈប់កាត់ក្បាលតម្រូវមួកទៀតហើយហើយបងប្អូនដែលចេះសំសខានឹងខ្ញុំចង់សួរថាសំសខាជាប់គុករយៈពេល 4-5 ឆ្នាំហ្នឹងបងប្អូនដែលផ្ញើលុយទិញអង្ករឲ្យសំសខាដាំបាយស៊ីមួយពេលនៅខ្ញុំសួរតាមត្រង់អញ្ចឹងណាដែលខំជេរបចោលសំសខាហ្នឹងពេលសំសខាជាប់គុក4ឆ្នាំហ្នឹងបងប្អូនដែលបានផ្ញើលុយឲ្យគាត់មួយដុល្លារពីរដុល្លារអីដើម្បីទិញបាយស៊ីក្នុងគុកនៅតែបើបងប្អូនណាដែលធ្លាប់ផ្ញើលុយឲ្យសខាចាយក្នុងគុកបងប្អូនអីអញ្ចឹងអាហ្នឹងគាត់អាចជេរដែរកុំផ្ទោសគាត់ព្រោះគាត់គិតថាសខាហ្នឹងស្រឡាញ់ជាតិស្នេហាជាតិស្មោះស្ម័គ្រអញ្ចឹងគាត់អាចខកបំណងគាត់ទៅគាត់អាចជេរដែរណាគាត់ខកបំណងគាត់ប៉ុន្តែបងប្អូនដតីទៀតដែលធ្លាប់ដែលជេរសំសខាដែរនោះដូចតារាខណ្ឌដូចអីហ្នឹងមានដែលធ្លាប់ផ្ញើលុយឲ្យសំសខាមួយដុល្លារពីរដុល្លារអីពេលសំសខាជាប់គុក4ឆ្នាំហ្នឹងមានដែលធ្លាប់ផ្ញើលុយឲ្យសំសខាទិញបាយទិញកោស៊ីក្នុងគុកអត់ហើយបើអត់ទេកុំខំប្រឹងពេកព្រោះយើងមិនបានចាំគេទេណាយើងមិនបានចាំគេទេនឹងខ្ញុំចង់ជម្រាបអញ្ចឹង
I cannot stop មកសាយរឿងអីបងបងអមរាអមករាមកសាយរឿងអីគេកំពុងនិយាយរឿងសោកសៅឯងមកសើច Anyway support you thank you ចន្ទាខានអូនអរគុណច្រើនចាអានថាខ្ញុំមិនដែលនិយាយរឿងនយោបាយជាមួយអូនសោះមកចោតនេះគាត់ចុះមកខមមិនឯងដូចខ្ញុំនិយាយចឹងរឿងបងប៉ុចចានេះ account គាត់អាណាអាស្អីអានថាច់នេះស្គាល់គ្នាតាំងពីមុនសំសខាជាប់គុកបងសិតប៉ុចហ្នឹងស្គាល់គ្នាតាំងមុនសំសខាជាប់គុកពេលបងសខាជាប់គុកគេចោតគាត់មិនសារឲ្យថារឿងសខាហ្នឹងខ្ញុំមិនដឹងទេចាម្ចាស់ខ្លួនគាត់ចេញពីគុកឲ្យគាត់ដោះស្រាយនេះគាត់ទៅប៉ុន្តែពេលគាត់ពេលបងប៉ុចហ្នឹងគាត់ចូលទៅក្នុង CPP គេចាប់ផ្ដើមជេរបញ្ចោគាត់មិនសារទៀតប៉ុន្តែខ្ញុំអត់ទេខ្ញុំនៅក្នុងក្រុមហ្នឹងគឺមានតែខ្ញុំទេចាខ្ញុំអត់មានបានប៉ះសង្កេតអីគាត់ទាំងអស់ចាគាត់ថាអឺគេចូលទៅណោះគាត់ក្នុងចិត្តចម្បងគាត់ថា surprise អញ្ចឹងឯង surprise អូគាត់ចូលទៅបាត់ហ่าតែប៉ុណ្ណឹងឯងប៉ុន្តែខ្ញុំមានគំនិតមួយរបស់ខ្ញុំថាវាជាសេរីភាពរបស់គេកន្លែងណាដែលគេគិតថាគេនៅល្អគេនៅសុខសាន្តគេនៅកន្លែងណាដែលគេគិតថាគេនៅមិនបានចាគេមានជំរឿរបស់គេតើវាជាបញ្ហាអីរបស់យើងវាជាជំរឿជីវិតរបស់គេយើងមិនបានចាំគេទេសំបីតាម៉ែខ្ញុំមិនអាចចាំខ្ញុំតាំងពីតូចរហូតដល់បាត់ជើងប៉ុណ្ណេះគាត់មិនអាចហាមខ្ញុំឲ្យឈប់ធ្វើនយោបាយបានផងចុះតម្រាមខ្ញុំឲ្យបងប៉ុចនឹងមិនដែលមានតំណែងតំណងចាំគាត់មកសែនផងរឿងអីខ្ញុំមានសិទ្ធិទៅហាមគាត់សេរីភាពរបស់គេឥឡូវយើងត្រូវយកចំណុចហ្នឹងមកពិចារណាម៉ែខ្ញុំចាំខ្ញុំតាំងពីក្នុងផ្ទៃរហូតដល់បាត់ជើងប៉ិនគាត់អង្វរកូនណាឈប់ទៅនយោបាយចាឈប់ទៅនយោបាយកូនណាឈប់ទៅនយោបាយម៉ែចាស់ហើយម៉ែឈឺចាមិនបានមកលេងស្រុកដែរអត់ទេណាអត់ស្ដាប់ទេណាពីព្រោះវាឈឺចាប់នឹងជាតិចាវាឃើញគេចាប់ចងទៅចេះឈឺចាប់ដោយអា CLV CAA ហ្នឹងគេថាអូ CLVរដ្ឋាភិបាលធ្វើឡើងដើម្បីប្រឈមនឹងការបាត់បង់4ខេត្តចាបាត់បង់4ខេត្តតើឲ្យយួននៅក្នុងថ្ងៃអនាគតក្នុងនាមជាកូនខ្មែរម្នាក់ដែរហេតុអីឲ្យបាត់បង់ទឹកដីតើឲ្យគេងាយមិនម៉េះអញ្ចឹងម៉ែហាមលែងស្ដាប់ទៀតហើយចាម៉ែហាមលែងស្ដាប់ទៀតហើយទៅទៀតហើយចាអញ្ចឹងមកខ្ញុំចង់ប្រាប់ថាអ្នកឯងត្រូវយល់ពីផលលំបាករបស់ពួកយើងផងយើងមានក្រុមគ្រួសារខ្ញុំមានម្ដាយខ្ញុំមានក្រុមគ្រួសារខ្ញុំមានសម្ពាធតែខ្ញុំនៅតែធ្វើណាបើពួកអ្នកឯងវិញអ្នកខ្លះមិនមានសម្ពាធអីទេគ្រាន់តែខ្លាចប្រឆាំងហ៊ុនសែនមិនបានចូលទៅលេងស្រុកខ្មែរផងមិនហ៊ាននឹងឈរក្បែរមិនហ៊ាននឹងថតក្បែរខ្ញុំផងអ្នកខ្លះនោះចាខ្លាចចូលស្រុកមិនបានហើយចុះខ្ញុំវិញមានដែលគិតទេថាការលះបង់ខ្ញុំប៉ុណ្ណាមានដែលគិតទេថាការលះបង់របស់ខ្ញុំប៉ុណ្ណាខ្ញុំចង់សួរអញ្ចេះហើយអ្នកឯងអាងស្អីមកលៀបពណ៌ខ្ញុំមកសង្ស័យខ្ញុំមកខ្ញុំចារកិច្ចចារកម្មហើយមួយថ្ងៃខួរក្បាលនឹងស្អីគេមានជំងឺសង្ស័យអញ្ចេះចប់ចឹងហ៎ទោះបីខ្ញុំលក់ក្បាលឲ្យហ៊ុនសែនក៏ជាសេរីភាពរបស់ខ្ញុំដែរព្រោះជីវិតរបស់ខ្ញុំមិនទាន់បានកងត្រាជាមួយអស់លោកណាទេបើខ្ញុំកងត្រាជាមួយឥឡូវខ្ញុំកងត្រាជាមួយអស់លោកក្នុងមួយខែអស់លោកផ្ញើលុយមិនចាំខ្ញុំណែចន្ទវិឯងកុំទៅណាសោះខ្ញុំកងត្រាទុកឯងកុំឲ្យ CP ទិញក្បាលបានកងត្រាទុកខ្ញុំចាំខ្ញុំ support ឯងចាខ្ញុំ support ចន្ទវិឯងឲ្យនៅក្នុងតែនយោបាយឲ្យនៅនិយាយតែខកសូហ្នឹងឯងកុំតឹងណាសោះខ្ញុំ support មួយខែខ្ញុំ support $100ហើយអ្នកនោះមួយខែ$200អ្នកនោះអីអញ្ចឹងខ្ញុំបានតែលុយបងប្អូន support មកខ្ញុំមិនបាច់ទៅណាទេខ្ញុំនៅហ្នឹងអូខេខ្ញុំកងត្រាជាមួយបងប្អូនខ្ញុំមិនទៅណាទេ
ន្តែបងប្អូនមិនដែរធ្វើអី support ខ្ញុំផងណាមិនដែរមិនដែរមានលុយមកផ្ញើខ្ញុំមករៀលផងណាខ្ញុំមិនចំណែនជាមួយអ្នកនយោបាយផ្សេងផ្សេងទេព្រោះតែគេឃើញយើងនៅសហរដ្ឋអាមេរិកមកប៉ុណ្ណេះណាគេថាយើងអត់ទៅប៉ុន្តែបើប្រៀបធៀបខ្ញុំនឹងសខាសខាគាត់អាចមានលុយគេផ្ញើឲ្យច្រើនជាងខ្ញុំចាអពួកដូចអាសង្ហាដូចអីហ្នឹងគេផ្ញើលុយបងប្អូន support លុយយាយឲ្យអញ្ចឹងប៉ុន្តែខ្ញុំអត់មានទេខ្ញុំនិយាយត្រង់អ្នកដែល support ខ្ញុំមានតែ2អ្នកទេស្រីហើយនិងប្រុសប៉ុនច្រើនឆ្នាំហើយចាឥឡូវនេះអត់មានទៀតទេណាខ្ញុំចង់និយាយអញ្ចឹងហើយខ្ញុំក៏អត់មានចង់បានអីពីគាត់ដែរចាពីព្រោះការជួយរបស់គាត់មកលើខ្ញុំនឹងវាច្រើនជាអាណាចក្របកការួចបាត់ទៅហើយចាស្រីហើយនិងប្រុសហ្នឹងមិនថាជួនកាលពីមុនគេថា support ខ្ញុំហ្នឹងវល់ថាប្រុសហ្នឹងគាត់ស្រឡាញ់ខ្ញុំទៀតមនុស្សយើងគឺពិបាកអញ្ចឹងណាប៉ុន្តែអត់ទេគេ support យើងក្នុងសម្បត្តិយន្តហោះពីព្រោះគេឃើញថាខ្ញុំហ្នឹងក៏មិនមែនជាអ្នកមានដែរខ្ញុំគឺជាស្ត្រីមេម៉ាយខ្ញុំចិញ្ចឹមខូនផងហើយខ្ញុំធ្វើការម្នាក់ឯងផងហើយខ្ញុំហោះហើរទៀតខ្ញុំខាតការងារហើយខ្ញុំអស់សម្បត្តិយន្តហោះទៀតអញ្ចឹងគាត់ជួយចែងសម្បត្តិយន្តហោះខ្ញុំប៉ុន្តែមិនមែនចែងអលថែមទេគឺពេលខ្លះហើយខ្ញុំក៏មិនមែនជាមនុស្សដែរពេលដែលគេជួយខ្ញុំហើយខ្ញុំហ៊ានហាមាត់សុំគេទេលើកលែងគេថាពួកគាត់ភាគច្រើនគាត់មកចន្ទវីអូនឯងទៅបដកម្មអត់ហើយខ្ញុំមិនហ៊ាននិយាយអីទៀតនេះអាមាត់នេះបើករួចទេរឿងរលុយសម្រាប់ខ្លួនឯងនឹងខ្ញុំមិនដែរហ៊ានរកលុយអ្នកណាដើម្បីជួយខ្លួនឯងទេបើខ្ញុំរកលុយដើម្បីជួយអ្នកដទៃខ្ញុំហ៊ានខ្ញុំអត់ខ្មាស់ខ្ញុំអត់អៀនអីទាំងអស់ប៉ុន្តែបើថាសុំលុយគេដើម្បីខ្លួនឯងណូវេមិនមែនខ្ញុំទេចានឹងខ្ញុំចង់ប្រាប់អញ្ចឹងហើយចង់ឲ្យខ្ញុំហោះហើរគ្រប់កន្លែងនឹងជួយខ្ញុំហ្មងហើយឥឡូវនឹងដូចតារាខាន់អញ្ចឹងពេលសខាជាប់គុកនឹងបានជួយគាត់ប្រមាណដុល្លារទិញបាយក្នុងគុកហូបហើយដែលជាប្រជាគាត់នឹងណាហើយបើតាំងខ្លួនឯងជាអ្នកប្រជាធិបតេយ្យយកគាត់មកអង្គន់ទាំងពីរមកអស់គាត់មកអង្គន់មកដាក់លើជ្រុញអង្គន់មកសកាទាំងពីរអង្គន់ទាំងពីរបងក្នុងឆ្នាំងសឡជាមួយគ្នាទាំងពីរទៅអានឹងបានវាយុត្តិធម៌អញ្ចឹងបានសខាចេះក្រៅក្រហាយខាងនឹងព្រោះវាអត់មានភាពយុត្តិធម៌ថាទេចុះអញចូលទាំងពីរអ្នកចុះមិនក៏ពួកហែងមកជេរតាអញមួយទៀតមិនក៏មិនជេរអានឹងវាអញ្ចឹងឯងណាបើជេរទាំងពីរប្រហែលជាគាត់អត់ខឹងឯងមែនណាបងសខានៅក្នុងនឹងសួរគាត់មើលសំសខានៅក្នុងនឹងសួរមើលបើសិនជាតារាខាន់នឹងដាក់ជ្រុញនៅលើដាក់បងឯងនៅលើជ្រុញទាំងពីរអ្នកទាំងសូហ្វីហើយនៅបងឯងជ្រុញនៅលើជ្រុញទាំងពីរអ្នកឯងកន់ណាបងឯងខឹងអត់ខ្ញុំគិតតែមិនខឹងទេបើខឹងតែជេរបចោនឹងដោយសារតែខាងតារាខាន់នឹងក្រុមគ្នាគាត់នឹងដាក់បងឯងនៅលើជ្រុញហើយកន់បងឯងតែម្នាក់ឯងមើលទៅចាជួយគ្នាកំបែងចែកប្រធានចែកបាក់បានទេមើលទៅកមមិនខ្លីៗខ្ញុំអត់សូវយល់ញ៉ាបងចឹងដែរនារីចឹងដែររឿងអីបងប្រញ្ញានិយាយទៅដល់នឹងហើយនិយាយត្រង់ចាឥឡូវខ្មែរខ្ញុំសុំបួងសួងចាសុំអង្វរចុះឈប់បានឈប់ទៅខ្មែរដូចគ្នាទេបើធ្វើរឿងជាតិគិតតែរឿងជាតិទៅអារឿងបកគលរឿងសិទ្ធិសេរីភាពរបស់គេចង់ទៅគេលែងនៅគាត់ថាយើងវាខកចិត្តខ្លះដែរមិនខកចិត្តទេចាយើងខកចិត្តខ្លះដែរណាចាប៉ុន្តែវាជាយើងពេលដែលយើងខកចិត្តហើយយើងត្រូវគិតថាវាជាសេរីភាពរបស់គេយើងមិនមែនជាម្ចាស់ជីវិតរបស់គេទេយើងមិនដែលផ្ដល់លុយឧបត្ថម្ភគេទេដូច្នេះគេទៅចុះគេមានបញ្ហាគេមានសម្ពាធគេមានអីរបស់គេច្រើនណាស់នៅក្នុងជីវិតរបស់គេតែយើងអត់បានដឹងយើងអត់បានដឹងថានៅក្នុងជីវិតគេត្រូវការអីខ្លះគេមានសម្ពាធអីខ្លះគេជួបវិបត្តិអីខ្លះទេហើយយើងចេះតែចង់ឲ្យគេធ្វើតម្រូវចិត្តយើងតែម្នាក់ឯងមិនកើតសួរថាត្រឡប់ទៅខ្លួនយើងវិញតើយើងធ្វើបានប្រហែលគេនៅ
យើងអាចជាប់គុកបាន4ឆ្នាំដូចគេនៅណាដូចបងតារាខាន់ឯងហ្នឹងបានជាប់គុក4ឆ្នាំដូចគេនៅមិនទាន់បានទេមែនទេចាហ្នឹងហើយសូមដោះទេណូស្អីគេសូមដោះទេណូការសុខាជាប់គុកបពឆាំងចោតបងថាបានផ្ដល់ដំណឹងឲ្យស្ដាក់អំដាច់ហ៊ុនសែនចាប់សំសុខាអ្វីដែលយើងមិនធ្វើព្រះមើលឃើញចាងាប់តែខ្មែរទៀតនឹងឯងក៏បងសុខាជាប់គុកគេចោតស្រីប៉ុចនឹងឯងយ៉ាជាណែនាំអ្នកអីប៉ុន្តែអានឹងសួរបងសុខាបណ្ដឹងចាបើបងសុខាគាត់នៅរស់រៀនមានជីវិតទេអ្នកដែលចោតបងប៉ុចឯងមានតែបងខាអបងខាមានតែសំសុខាទេដែលអាចបកស្រាយបានថាគាត់ជាប់គុកនឹងដោយសារបងប៉ុចឯងនាំការឲ្យប្រជាជនមែនអត់ខ្ញុំអត់ដឹងដែររឿងហ្នឹងចាប៉ុន្តែគាត់ថាខ្ញុំអត់មានចំណាយចូលរួមចោតអត់ចាប់ចងអ្នកណាទេតាំងពីដើមមកអ្វីដែលខ្ញុំមិនច្បាស់គឺខ្ញុំមិនចោតនឹងខ្ញុំចង់និយាយអញ្ចឹងចាចាប់ដើមបន្តិចបន្តិចហើយចាទឹកស្រាក់លើថ្មចាបន្តិចបន្តិចរឿងអីចាអាហ្នឹងអាពាក្យសម្ដីអស់ហ្នឹងឯងខ្ញុំជ្រេញពេលតែគេនិយាយការពុតសិតតែគេនឹងចាប់ដើមចាប់ដើមបន្តិចបន្តិចហើយចាប់ដើមលក់ខ្លួនហើយចាប់ដើមលក់ក្បាលហើយចាបើខ្ញុំចង់លក់អត់បាច់ចាប់ដើមទេខ្ញុំលក់យូរហើយហើយបើខ្ញុំចាប់ដើមលក់ក៏វាជាសេរីភាពរបស់ខ្ញុំដែរណាវាជាសេរីភាពរបស់ខ្ញុំវាជាជំរើសរបស់ខ្ញុំអ្នកឯងមិនមែនមកចាំខ្ញុំទេចាទោះបីខ្ញុំលក់ក៏ខ្ញុំអត់មានខុសអីជាមួយអ្នកឯងដែរសេរីភាពរបស់ខ្ញុំតើខ្ញុំមិនបានកងត្រាជីវិតខ្ញុំជាមួយអ្នកឯងណាខ្ញុំធ្វើការបម្រើគណៈបកខាងគណៈបកប្រឆាំងនឹង10ឆ្នាំឲ្យហ្វ្រីអត់មានប្រាក់ខែ1សេនពុះជា4ទេហើយមិនត្រឹមតែប៉ុណ្្នឹងទេចំណាយដើមទុនខ្លួនឯងអស់ច្រើនអត់គិតតែពីពេលវេលាទេគិតតែលុយខ្លួនឯងនឹងអស់បន្តិចទេរាប់អត់អស់ទេនេះដោយសារយើងអត់ប្តីទេណាបើយើងមានប្តីគេមកឲ្យយើងធ្វើទេណាអង្គលខ្ញុំមានប្តីគេមិនឲ្យធ្វើទេអូគ្រាន់តែចេញ live Facebook នឹងមិនឲ្យនិយាយអីផងអាហ្នឹងប្តីហើយខ្ញុំមនុស្សត្រូវការសេរីភាពថាអីប្តីម៉ែហាមខាត់បងតំមប្តីគ្រាន់តែរឿងនយោបាយក៏អត់ខ្វល់មួយប្តីដែរគិតមើលទៅអ្នកឯងអាចលែងប្តីអ្នកឯងដើម្បីនយោបាយបានអត់អ្នកឯងអាចកាត់កាលម៉ែអ្នកឯងដើម្បីនយោបាយបានអត់ហើយអ្នកឯងបានធ្វើប្រហែលខ្ញុំនៅអ្នកឯងស្រឡាញ់ជាតិអ្នកឯងស្នេហាជាតិនឹងបានធ្វើប្រហែលខ្ញុំនៅបើមិនទាន់បានធ្វើប្រហែលខ្ញុំទេក៏មកចង់លៀងក្តាប់ខ្ញុំអីនឹងខ្ញុំចង់ប្រាប់អញ្ចឹងណាI just want to ask why បងខ្មែរស្អីគេនេះភ្នែកខ្ញុំឥឡូវវាបាក់ណាបងអើយមែនតាបន្តិចសិន Compare Hammer បងឯងសួររឿងអីបងពីដើមមក Ask why រឿងអី Just want to ask why រឿងអីខ្ញុំទំឃើញបងឯង comment មិញតើធ្វើម៉េចបើជនដាច់ការបើខ្មែរនិយាយរឿងជាតិពួកត្រពងនឹងលក់រត់តែបានចិត្តប្រម៉ូតផេកវាតាអាណណាក៏ដូចអាណណាដែរនិយាយក៏ចង់បានលៀបផលដែរមីណាក៏ដូចអាណណាទាំងអស់ហ្នឹងចាអាសេកេឌូបុនបនបនណិតចាមើគាត់ចេញមកសតាអាណាក៏ដូចមីណាមីណាក៏ដូចអាណាចុះអាបងឯងនឹងដូចគេដែរអត់អាបងឯងនឹងធ្វើអីខ្លះហើយអាបងចា
អាបងឯងហ្នឹងអាបងឯងហ្នឹងបានធ្វើអីខ្លះហើយហ្នឹងបានចូលមកដៀលគេសិតអាណាក៏ដូចមីណាមីណាក៏ដូចអាណាហ្នឹងណា10ឆ្នាំជាងបងប្អូនបើយើងមិនចាំគិតពីពេលវេលាមិនគិតពីលុយគ្រាន់តែគិតលុយបង់អ៊ីនធឺណិតហើយនឹងអាគ្រឿងទូរស័ព្ទគ្រឿងអីដែលចំណាយគួយ live វីដេអូ live Facebook ហ្នឹងមិនតិចទេជាង10ឆ្នាំមកនេះនោះណាហើយដល់ពេលធ្វើអីខុសពីចិត្តបងប្អូនតិចជេបចោអាណាមីណីមីណោះមីណេះអើយទទួលយកអត់បានទេអរគុណច្រើនហើយនៅពាក្យជូនពររបស់បងប្អូនអរ fan សង្គមមួយនេះគួរឲ្យខ្លាចមែនចាប៉ុន្តែសុំទោសផងសេចក្តីសុខខ្ញុំមិនមែនយកទៅផ្ញើនៅលើប្រអប់មាត់របស់បងប្អូនទេអ្វីក៏ដោយបើខ្ញុំគិតថាខ្ញុំធ្វើទៅត្រឹមត្រូវខ្ញុំដេកលក់ហើយណាហ្នឹងហើយអញ្ចឹងក្នុងថ្ងៃនេះខ្ញុំកុំឲ្យខាតពេលវេលាខ្ញុំដល់ម៉ោងប្រជុំទៀតឡើយចាម៉ោង7ម៉ោងអីហ្នឹងខ្ញុំប្រជុំមកចាអញ្ចឹងខ្ញុំប្រហែលជាសុំលាបងប្អូនត្រឹមហ្នឹងហើយប៉ុន្មាននេះខ្ញុំអានខមមិនបងប្អូនប្រចាំតិចសិនMe too, I want to see everything change in Cambodia. ចា៎បើយើងចង់ឃើញប្រទេសកម្ពុជាមានការផ្លាស់ប្ដូរមិនមែនយើងទៅប្ដូររបបហ៊ុនសែនទេណារបបហ៊ុនសែននេះប្ដូរអីមិនចាញ់ទេគេកាន់អំណាច40ឆ្នាំហើយតើយើងទៅប្ដូរហ៊ុនសែនមិនចាញ់ឥឡូវខ្ញុំចង់សួរបងប្អូនមានទេវតាណាទៅប្ដូរហ៊ុនសែនចាញ់លើកលែងតែអាមេរិកនឹងលើកទ័ពទៅវាយហ៊ុនសែនឲ្យងាប់ដោយសដាមហ៊ូសេននោះអានឹងបានគេប្ដូរចាញ់ប៉ុន្តែលទ្ធភាពរបស់បងប្អូនហ្នឹងឯងលទ្ធភាពរបស់លោកសំរងស៊ីលទ្ធភាពរបស់លោកស្រីមួងសុខួនហ្នឹងទៅបដូហ៊ុនសែនចាញ់ឯងដែលយើងគ្មានអាវុធមកដើមផងហ្នឹងខ្ញុំចង់សួរអញ្ចឹងយើងធ្វើនយោបាយត្រូវភ្ញាក់អាលឹកខ្លួនឯងផងណាយើងធ្វើនយោបាយរាល់ថ្ងៃហ្នឹងត្រូវភ្ញាក់រលឹកខ្លួនឯងផងតែយើងចង់ទៅបដូគេមិនខ្មិចបើចង់បដូមានតែសហរដ្ឋអាមេរិកហ្នឹងលោកដៃឬក៏អង្គការសហជាជាតិ UN ហ្នឹងលើកទ័ពទៅវាយកំទេចហ៊ុនសែនតែម្ដងឲ្យខ្ទេចហ្មងដូចកាលតែគេទៅអាផ្លាស់ប្ដូររបបសដាមហ៊ូសេននោះអានឹងបានអូខេហើយគេកាន់អំណាចលើ50ឆ្នាំហើយយើងចង់ទៅប្ដូរគេមិនចេញវាមានតែមួយទេមានតែការរួបរวมទេណាការរួបរวมតែប៉ុណ្ណឹងទេដែលអាចមានប្រយោជន៍ខ្លះដើម្បីជាទាំងអស់គ្នាហើយបើយើងអត់រួបរวมគ្នាយើងនៅតែឆ្លុះគ្នាយើងនៅតែសាច់ទឹកដាក់គ្នាចេះចេះនយោបាយមកជីវិតហ្នឹងគឺអត់ន័យទេនឹងខ្ញុំចង់ប្រាប់អញ្ចឹងហើយអត់ន័យឲ្យខាតទៀតវាមានតតនកម្មទេនៅក្នុងសង្គមកម្ពុជាប្រទេសកម្ពុជាពីថ្ងៃនេះតើវាមានតតនកម្មតនកម្មទេវាអត់មានអីចំណេញទេណាឥឡូវបើយើងខ្លាចហ៊ុនសែនកាត់ដីឲ្យយួនយើងខ្លាចអីហ្នឹងយើងចូលទៅនៅគៀកក្បែរគាត់ទៅយើងចូលទៅគៀកក្បែរគាត់នៅជាមួយគាត់ធ្វើការជាមួយគាត់ទៅពេលកាត់ដីឲ្យយួនពេលណាយើងចាប់ផ្ដើមប្រតិកម្មទៅហើយបើយើងនៅខាងក្រៅស្រុកយើងអត់នឹងកាត់គេកាត់ដីឲ្យយួនពេលណាផងហ្នឹងហើយយើងធ្វើនយោបាយមិនកើតហើយយើងគិតតែអង្គុយជេរគេហ្នឹងអាគេនៅក្នុងស្រុកគេមិនខ្វល់ជេរហើយជេរតងាប់ទៅជេរទៅជេរតអាមហាហិកកំពង់កទៀតក៏ជេរទៅហើយបានប្រយោជន៍អីមកវិញឥឡូវខ្ញុំចង់សួរឲ្យបងប្អូនយកទៅពិចារណាមើលទៅណាកុំសង្ឃឹមថាបដូររបបហ៊ុនសែនចាញ់ខ្ញុំនិយាយនេះមិនមែននិយាយឲ្យបងប្អូនអស់សង្ឃឹមទេតែខ្ញុំនិយាយឲ្យបងប្អូនរៀនរស់ទទួលយកការពិតណាខ្ញុំសង្ឃានភ្នាល់ដាក់ជីវិតថាបើនយោបាយរបស់អ្នកទាំងអស់គ្នាទៅបដូរហ៊ុនសែនចាញ់ខ្ញុំសុខចិត្តស្លាប់ចុះធ្វើអីខ្ញុំក៏ធ្វើចុះភ្នាល់ដាក់ជីវិតអញ្ចឹងណាហើយសហរដ្ឋអាមេរិកណាគេតែយកអង្គការសហប្រជាជាតិណាគេតែខ្វល់ខ្វាយពីប្រទេសយើងទៀតអ
ង្គការសហប្រជាជាតិតាំងពីឆ្នាំ1993នៅពេលដែលសម្ដេចសេនុលែងត្រូវការអង្គការសហប្រជាជាតិគេដកខ្លួនចេញគេអត់លុកដៃចូលទៀតទេព្រោះក៏ចំណន់អន្តរជាតិគេចំណាយលុយរាប់លានរាប់ពាន់លានដុល្លារនោះដើម្បីទៅជួយខ្មែរបងប្អូនមើលសំបីតែប្រទេសអស្អីយូក្រែនគេវាយហោឈាមងាប់មនុស្សប្រមាណ100ប្រមាណពាន់អ្នកក្នុងមួយថ្ងៃតើអង្គការសហប្រជាជាតិគេជួយបានអីខ្លះតំរំតាពលរដ្ឋខ្មែរមិនហ៊ាននរណាងាប់ហោឈាមមួយផងហ្នឹងហើយជាតិណាឆ្នាំណាដែលអង្គការសហប្រជាជាតិគេបញ្ជូនកភ្លើងបញ្ជូនអាវុធទៅជួយនោះវាអត់មានទេយុទ្ធសាស្ត្រវាមានតែមួយគត់គឺចាក់ហ៊ុនសែនឲ្យលោតគៀបហ៊ុនសែនឲ្យលោតយកហ៊ុនសែនធ្វើជាផ្ទាំងស៊ីបដើម្បីយកមកដាក់សម្ពាធហើយពេលសម្ពាធហ្នឹងមានស្អីសម្ពាធហ្នឹងអ្នកដែលងាប់ហ្នឹងមិនមែនហ៊ុនសែនទេខ្ញុំចង់ប្រាប់ចឹងចាអ្នកដែលងាប់ហ្នឹងគឺជាតិខ្មែរយើងប្រជាពលរដ្ឋខ្មែរយើងអ្នកដែលចំណាញ់ហ្នឹងគឺយួនពេលដែលជាតិទុនខ្សោយប្រទេសដែលកំពុងតែឈ្លានពានយើងគេរឹតតែមានអំណាចទៀតហើយណាពេលដែលជាតិទុនខ្សោយប្រទេសដែលកំពុងតែរកគួនឈ្លានពានយើងគេកាន់តែមានអំណាចពេលដែលយើងគៀបហ៊ុនសែនហ៊ុនសែនត្រូវការអ្នកណាហ៊ុនសែនត្រូវការយួនហ៊ុនសែនត្រូវការចិនអញ្ចឹងពេលដែលទៅរកគេដើម្បីឲ្យជួយយើងហ្នឹងគេជួយយើងហ្វ្រីហ៎มันជួយយើងហ្វ្រីទេពេលដែលគេជួយយើងតោះយើងហ្នឹងមានសំណងអីមួយឲ្យគេបានគេជួយយើងឃើញទេអាឡូសួរថានយោបាយយើងនឹងធ្វើចំណេញដល់ជាតិប៉ុណ្ណាគិតមើលទៅហើយបន្ទោសហ៊ុនសែនថាហ៊ុនសែនកាត់នេះកាត់នោះឲ្យគេបើមិនកាត់ຫມិច្ចគាត់ត្រូវការប្រទេសទាំងអស់ហ្នឹងទាំងពីរហ្នឹងគាត់ត្រូវការចិននិងយួននឹងជាមិត្តរបស់គាត់ដើម្បីប្រឈមនឹងសម្ពាធនយោបាយដើម្បីប្រឈមនឹងអាស្អីគេទណ្ឌកម្មនយោបាយដែលយើងកំពុងតែទៅប្តឹងបរទេសហ្នឹងឲ្យដាក់ទៅលើប្រទេសខ្លួនឯងហ្នឹងឯងអញ្ចឹងសួរថាតើទណ្ឌកម្មនយោបាយសម្ពាធនយោបាយទាំងអស់ហ្នឹងវាចំណេញអីខ្លះដល់ជាតិមែនយើងបានចំណេញបានតែធ្វើឲ្យហ៊ុនសែនពិបាកចិត្តប៉ុន្តែមិនមែនថាពេលដែលយើងទៅប្តឹងបរទេសហើយដាក់សម្ពាធដល់ប្រទេសជាតិយើងហើយហ្នឹងហ៊ុនសែនកែប្រែទេអត់ទេហ៊ុនសែនក៏សុខចិត្តទៅពឹងយួនហ៊ុនសែនក៏សុខចិត្តទៅពឹងចិនហើយពឹងយួនពឹងចិនហ្នឹងមិនមែនជាចំណងអត់ចំណួយទេចំណួយអត់ចំណងទេគឺមានចំណងយើងត្រូវតែមានអីឲ្យគេវិញហើយដល់ពេលដែលដោយហ៊ុនសែនអញ្ចឹងនៅពេលដែលគាត់គ្មានជំរឿគាត់ត្រូវតែឲ្យទៅគេហើយដើម្បីគាត់បានប្រទេសសម្ព័ន្ធមិត្តហ្នឹងមកជួយព្រោះប្រទេសគាត់កំពុងតែទន់ខ្សោយប្រទេសខ្មែរកំពុងទន់ខ្សោយត្រូវការប្រទេសដែលជាសម្ព័ន្ធភាពហ្នឹងមកជួយគាត់បើមិនអញ្ចឹងគេដាក់សម្ពាធគាត់ទៅងាប់ហ្នឹងឯងឥឡូវយើងគិតមើលទៅពិចារណាមើលទៅណាធ្វើនយោបាយយូរហើយឲ្យរៀនអភិវឌ្ឍនយោបាយផងកុំធ្វើនយោបាយ4-10ឆ្នាំនោះចែកចេះបចោលគ្នាឲ្យលៀបពណ៌គ្នាអានេះចារកម្មអនុចារកម្មខ្ញុំសូមផ្ដាំផ្ញើប៉ុណ្ណឹងទេចាអរគុណច្រើនចាឥឡូវខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងសិនណាហើយសូមអធិស្ឋានផងពាក្យពិតមិនដែលពិរុះឲ្យបងប្អូនប៉ុន្តែមួយជីវិតយើងគឺយើងត្រូវទទួលយកការពិតបើយើងរស់មិននៅក្នុងការពិតរស់តែនៅក្នុងការបញ្ជោរស់នៅក្នុងការកុហកខ្លួនឯងមួយជីវិតនឹងយើងគ្មានជោគជ័យទេយើងគ្មានដែលស្គាល់ថាអ្វីដែលជាដំណោះស្រាយល្អសម្រាប់ជីវិតយើងគឺយើងព្យាយាមរស់នៅក្នុងក្តីកុហកខ្លួនឯងចាអញ្ចឹងខ្ញុំសូមអធិស្ឋានព្រោះខ្ញុំមនុស្សខ្ញុំចូលចិត្តនិយាយពាក្យពិតបើនិយាយពាក្យពិតហើយបងប្អូនទទួលយកមិនបានអានឹងអូខេវាជាជំរើសរបស់បងប្អូនឯងចាអរគុណច្រើនក្នុងការបងប្អូនចូលរួមស្ដាប់និងទស្សនានៅក្នុងពេលនេះចាខ្ញុំសូមជម្រាបលាបងប្អូនហើយជូនពរបងប្អូនទាំងអស់គ្នាចាឲ្យថែរក្សា